តែស្នាមញញឹមដល់គេនឹងក៏បានបុណ្យយកមិនអស់បើកភ្នែកឡើងជួបប្តីឲ្យញឹមដាក់ប្តីសេរីនៅតំណឹងទៀតសេរីសួស្តីក៏នៅខ្លួនយើងអត់មាននៅលើអាចារ្យទេអាចារ្យឲ្យពសុំឲ្យឡាញ់គ្នានឹងប៉ិនជួនកាលអាចារ្យប្តីពុននឹងឆ្លោះគ្នាបោកចានឆ្នាំងនៅញឹកចឹងមានន័យថាគឺនៅលើខ្លួនយើងដូចអាត្មានិយាយអាចារ្យពលាមួយនៅស្រុកអាត្មាដេញពលាឲ្យគេគ្រប់គ្នាមួយជីវិតគាត់ដេញតែពលាឲ្យគេដេញពលាការប៉ិនដល់ពេលកូនគាត់4នាក់ប្រុស1ស្រី3ស្រី3ហ្នឹងម៉ាយទាំង3អីមិនបានដេញបលីឲ្យគេត្រូវគ្នាដល់កូនឯងប៉ាថាអញ្ចឹងគាត់ស្ដាប់គាត់ដឹងងាប់មានអាណាមកភូមិមានអញកូនស្រី3ម៉ាយទាំង3ហ្នឹងអាហ្នឹងបានមកចង់បញ្ជាក់ថាសេរីសួស្តីសុខទុកចម្រើនវិនិច្ឆ័យទៅនរកទៅសួគ៌គឺនៅលើខ្លួនយើងទាំងអស់ចឹងណបាត់ភ្នែកបើកភ្នែកអាបុនហ្នឹងក៏នៅលើខ្លួនយើងដែរអាសុខទុកចម្រើនវិនិច្ឆ័យក៏នៅលើខ្លួនយើងសេរីមិនសេរីគ្រាន់តែបើកភ្នែកឡើងចង់បានបុនចង់បានសេចក្តីសុខបើកភ្នែកមកជួបប្តីញឹមដាក់ប្តីជួបកូនអាហ្នឹងឯងគេហៅថាផ្ដល់មេត្តាចិត្តគឺផ្ដល់សេចក្តីស្រឡាញ់ឲ្យគ្នាករណាចិត្តតូតុនទៅរកគ្នាបើកភ្នែកជួបប្តីញឹមដាក់ប្តីជួបកូនញឹមដាក់កូនជួបម៉ែញឹមដាក់ម៉ែជួបឆ្មាញឹមឆ្មាជួបឆ្កែញឹមឆ្កែហ្នឹងអឺមែនណាហើយចុះបើយើងណអេអត់ទេអត់អត់ឈួតទេបើញឹមសុកអឺបើយើងសិល8សិល10មែនប៉ុន្តែបើកភ្នែកមកគ្រាន់តែមីអង្គត់វាពាន់ត្រីអាងទៅមួយលេងហេដេញគ្នាពេញផ្ទះហើយហើយអាហ្នឹងសិលនៅណាសុកនៅតាណាអត់សុកទេអញ្ចឹងយើងយើងយើងបើកភ្នែកបិទភ្នែកគឺកុំឲ្យមានអភិជាព្យាបាតៈទោសៈមូលចិត្តលោភៈមូលចិត្តហ្នឹងក្នុងខណ្ឌសន្តានរបស់យើងអាហ្នឹងសុកហើយដូចអាត្មាធ្លាប់ឧទាហរណ៍រឿងមួយម៉ាត់ចុះតាមួយគាត់ធ្លាប់ធ្វើចង់បានសុកផ្លូវចិត្តយើងកុំព្យាបាទគេគេធ្វើស្អីដាក់យើងក៏ដោយគឺយើងបើកចិត្តយើងឲ្យទលាយដូចតាមួយគាត់ធ្វើស្រែមួយឆ្នាំ3ដងហើយរាល់ពេលដែលគាត់ចិត្តនឹងច្រូតស្រូវហ្នឹងគឺមានអាកដុលនៅជ្រុងស្រែក្បែរដបោកមួយហ្នឹងវាចេញមកកាត់ស្រូវហ្នឹងរាល់រាល់រដូវអញ្ចឹងដល់តាហ្នឹងគាត់អត់ធေါ်គាត់ទៅទិញអង្គប់យកមកដាក់អាកដុលឃើញឃើញឃើញអាហ្នឹងគេហៅអីញោមហៅអីជាបាតអភិជាមិនអញ្ចឹងជាបាតៈដាក់គេអូសម្លឹងរំបីទោសគេហើយចាប់ដើមទៅជាបាតគេដល់គិតទៅទិញអង្គប់ហ្នឹងយកលុយទៅទិញអង្គប់អស់10រៀល10រៀលប្រហែលម៉ឺន40000ហើយទិញអាចំណៃមកដាក់អង្គប់ហ្នឹងអស់5000ទៀត45000នឹងអស់45000ហើយដល់ពេលទៅដាក់វាមកបានមែនបានមកត្រង់ដល់បានមកត្រង់មកគាត់នៅយកកដុលមកដល់ផ្ទះគាត់ចាប់អាកដុលតូចតូចហ្នឹងយកមកដល់ចងអាសម្លៃកប៉ិនប៉ិនមេដៃដាក់លើខ្នងកដុលហើយគាត់ចាក់សាំងដាក់ពីលើហើយដុតវាឆេះហើយប្រឡែងវារត់ញោមឃើញព្យាបាទណាចាំមើលវាសុកឲ្យទុកដល់ប្រឡែងអញ្ចឹងដុតអាមួយទៅប្រឡែងរត់ទៅអានោះវារត់តកុលជែកទៅបកាច់បកិនមកឆេះងាប់គាត់សើចផ្ទះដៃមួយកូនគាត់ហ្នឹងគាត់ថាហ្នឹងហែងកុំកុំកុំបំផ្លាញអញកុំអោយអញចាប់បានសើចដុតអាមួយវារត់តកុលជែកដុតអាមួយវារត់តកុលឆ្នៃដុតអាមួយវារត់តកុលដងដល់អាកដុលប្រេងអាធំជាងគេប៉ិនកផ្លូវអាប៉ិនឆ្មាគាត់ដាក់3ដុំហ្មងប៉ិនប៉ិនមេជើងដាក់លើក្បាលមួយដុំដាក់លើខ្នងមួយដុំដាក់បែកគប់កតុយមួយដុំហើយចងវាឲ្យជាប់ហើយចាក់សាំងដាក់ឲ្យឆេះហើយដុតហើយប្រឡែងវាទៅអាធំហ្នឹងវាអត់រត់តកុលដូកុលស្រែកុលចេកវារត់ឡប់ថយក្រោយវិញចូលផ្ទះគាត់ឆេះផ្ទះគាត់តិចណាអាផ្ទះឈើយាយអឺឆេះផ្ទះតិចប្លុតមានតន់ណាមកលើករឿងខ្លីប៉ុណ្ណឹងចង់បញ្ជាក់ញាតិញោមថាបើបើកទ្វារក្រាកមកដើម្បីឲ្យបានសេចក្តីសុខបើកទ្វារមកគេជេរយើងយើងដើរចេញទៅវាចប់ត្រឹមមួយម៉ាត់ហ្នឹងដោយអាកដុលហ្នឹងវាស៊ីយើងមួយឆ្នាំអស់តែ10គុំហ្នឹងបើឲ្យវាស៊ីយើងគិតថាដូចធ្វើទៀនឲ្យវាទៅវាចប់ត្រឹមតែអាស្រូវ10គុំមួយឆ្នាំហ្នឹងដល់ឯងមិនសុខចិត្តអស់ផ្ទះទាំងមូលមកអាហ្នឹងអញ្ចឹងអញ្ចឹងចិត្តយើងចង់ឲ្យបានសេចក្តីសុខអញ្ចឹងបើកចិត្តយើងឲ្យទលាយមេត្តាចិត្តករណាចិត្តសន្តោសៈក្នុងខ្លួនយើងនឹងបើកឲ្យទលាយហើយមានសេចក្តីសន្តោសសង្គ្រោះលើកលែងអធិស្ឋានបិទភ្នែកមកខាងបើកភ្នែកមកខាងកុំឲ្យមើលឃើញទាំងពីរកុំឲ្យលឺទាំងពីររឿងខ្លះលឺមកខាងចេញមកខាងហើយមាត់ហ្នឹងកុំអាសានិយាយច្រើនញោមណមានឆ្ងល់តែធម្មជាតិវាបង្កើតលើខ្លួនយើងឲ្យពីរទាំងអស់ដៃមានប៉ុន្មានញោមដៃភ្នែកមានប៉ុន្មានតិចមានប៉ុន្មានច្រមុះមានប៉ុន្មានបើវាចង្រៃអីអាមាត់ទេវាឲ្យតែមួយមកតួខ្លួនពីរទាំងអស់មិនបានមាត់វាឲ្យតែមួយថាមកពីឲ្យមាត់ពីរចង្រៃណាស់មនុស្សយើងតាប្តីពុនឯងក៏នៅអត់សុខដែរអញ្ចឹងបានយើងចង់បានសេចក្តីសុខកុំនិយាយច្រើនទៀតកុំនិយាយច្រើនជាងធ្វើប៉ានិយាយថាចុះដៃគុណនិយាយច្រើនអឺចុះបើលោកមានតួនាទីសំដែងធម៌ទេសនាប្រែតការទូមានអញ្ចឹងតនិយាយច្រើនតិចបានញាតិញោមយល់ឥឡូវបានណាចប់ចប់មែនទេណាចប់ហើយបានបនបានកសលតាមបនិស័យអញ្ចឹងចង់ឲ្យបានសេចក្តីសុខស្ងប់ផ្លូវចិត្តតលយើងណអឺហាត់ពុតលត់ដំអប់រំចិត្តយើងយកធម៌មកដាក់ខ្លួនមានសតិជាទីតាំងនៅមុំទាំងអស់គ្នាណាញោមណាមានសតិសម្បជញ្ញៈហិរិយអត្តបរលឹកដឹងខ្លួនយើងជានិច្ចនោះបាបអកុសលអត់ចម្រើនទេនឹងហើយកុំខ្លាចចោលក្រៅខ្លួនយើងខ្លាចឲ្យចោលក្នុងខ្លួនយើងដែលកំពុងលួចយើងរាល់ថ្ងៃនេះ ចៅជារាចៅជាធិនិងចៅមរណៈនឹងកំពុងលួចយើងរាល់ថ្ងៃអញ្ចឹងយើងត្រូវមានសតិរលឹកដឹងខ្លួនយើងប្រកាន់ជាប់ទៅនៅគុណធម៌និងសេចក្តីល្អក្នុងខ្លួនទាំងអស់គ្នាណាញោមណាមានទានមានសិលភាវនាសិលសមាធិបញ្ញាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាណាចប់ព្រះអង្គមុនចុះ អង្គអោព្រះគុណថ្លៃបរិសុទ្ធជាសាវង្សពុទ្ធព្រះជាម្ចាស់បានត្រាស់ឲ្យទានធច្បងច្បាស់តាមពុទ្ធដីកាព្រះត្រាស់ទេសនាញ៉ាំងចិត្តសន្តានសត្វនីនីដែលមានអង្គវិជានឹងតណ្ហាកេងលែងរួមរិទ្ធអត់អបប្រមាបានភ្លឺជ្រាំងថ្លាទាំងប្រុសស្រីគឺគុណអានុភាពព្រះករុណាដែលប្រោទេសនាត្រាប្រណីតាមពុទ្ធភាសិតប្រែបាលីបានជាសាច់ក្តីនៃបរមត្តញែកដោយសន្តានតាមថ្នាំងធមឯណាដែលល្អជាសង្កាត់ចែកចេញដោយខ្លីគ្មានវិញបាត់ពីរស់ពេកក្តាត់អត់សង្ស័យមិនគឺសាវៈអង្គឯណាគឺព្រះករុណាទេថ្មីថ្មីអេវ៉ាំងបាញ់ចប់សង្ខេបខ្លីយើងខ្ញុំប្រុងស្រីស្ដាយណាស់ណាមិនទាន់អស់ចិត្តនឹង សាច់ធមនឹងខាត់អង្គវងមិនហ៊ានថាខ្លាចនឿយព្រះកាយព្រះករុណាសូមសាធុងការចប់សាច់ក្តីហាត់ខ្ញុំទាំងគូផ្កងប្រណមលើកឡើងបង្គំកែវទាំងបីព្រះពុទ្ធព្រះធម៌ព្រះសង្ឃថ្លៃសូមមានសេរីដូចប្រាថ្នាខ្ញុំសូមខមាទោសនៃទាំងឡាយក្រែងឆ្កងដោយកាយដោយវាចាមិនមានក្រោធគ្រៀតសន្តានណាដូចមានវាចាក្រោយនេះហងសូមអនុមោទនី ថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះអរិហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានប្រដៅព្រះអង្គឡើយខ្ញុំសូមថ្វាយបង្គំឆ្ពោះព្រះបរមចេតិយព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹក្សនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីស្ថាននានានោះទាំងអស់ដោយតែជានៃគុណព្រះមានបុណ្យប្រសើរគួរតែតែតែរំដួលរំដោះទុំភ័យអន្តរាយសូមឲ្យខ្ញុំបានសូមព្រះចាទុំផងទាំងឡាយសត្វត្រូវទួចិត្តឆ្ងាយសូមឲ្យคล้ายមកជាមិត្តសូមតន់ព្រះអរិយមេត្រីថ្លៃវេសត្វសូមបានឃើញធម៌ពិតសំដូចចិត្តប្រាថ្នា នឹងសេចក្តីអាក្រក់ឲ្យជាទុក្ខបុណ្យកុសលឲ្យជាសេចក្តីសុខអាម៉េចញោមណាធ្លាប់ស្ដាប់រឿងហ្នឹងឯងព្រះនាងសមាវតីជាប្រពន្ធពេញច្បាប់ជាមហេសីកំពូលរបស់ព្រះបាទឧទេនស្ដេចព្រះនាមព្រះបាទឧទេនដែលសោយរាជសម្បត្តិនៅក្រុងកោសាំពីហ្នឹង គឺស្ដេចព្រះនាមប្របាទឧទេននឹងជាអ្នកមានអំណាចខ្លាំងណាស់ញោមមានរិទ្ធមានអំណាចអស្ចារ្យណាស់ដោយបុណ្យកុសលរបស់ព្រះអង្គហើយព្រះអង្គគ្រប់គ្រងរាជប្រកបព្រមដោយទសពិតរាជធម៌ទាំង10ព្រះបាទឧទេននឹងគេឈ្មោះរបស់លោកល្បីរន្ទឺពេញមួយក្រុងកោសាំពីអ្នកណាក៏គោរពប្រតិបត្តិលោកនឹងស្មើនឹងអាទិទេពហើយទទួលយកមហេសីនឹងក៏មហេសីអស្ចារ្យទៀតហាក់បីដូចជាទេពតាគេកំណត់ឲ្យគាត់ជួបគ្នាគឺកំណត់ឲ្យជួបព្រះនាងសមាវតីព្រះនាងសមាវតីនេះអស្ចារ្យណាស់ជាស្ត្រីបញ្ចពិតកល្យាណីស្ត្រីដែលមានលក្ខណៈលម្អ5ត្រកូលខ្ពង់ខ្ពស់ហើយជាអ្នកមានអរិយាប័ត្រចិត្តគំនិតថ្លៃថ្នូរតាំងពីក្មេងមកប្រព្រឹត្តសេចក្តីល្អសុំសិលស្ដាប់ធម៌ដូចញោមខុនញោមទាំងអស់គ្នាអញ្ចឹងជាស្ត្រីដែលមានលម្អដោយគុណធម៌ចឹងទៅសុំសិលស្រាប់ធរហើយអ្នកបំរើរបស់ពនាងនឹងគឺដើរតាមពនាងស្រាប់ធរធ្វើបន់ហែហោមពនាងចឹងនឹងទាំងអស់គ្នានឹងទាំង500នាក់នឹងហើយព្រះបាទឧទេននេះថ្ងៃមួយដោយតាហៅស្ត្រីស្ត្រីរបាំរំរែករំរែកទៅក៏ទៅពេញចិត្តនាងមេកន្ធយានេះនាងមេកន្ធយានឹងមានរូបសម្បត្តិស្អាតដល់ចឹងយកមកធ្វើជាស្រីកំណាន់អើធម្មតាស្ដាច់ហ៎ញោមពាក្យតាស្ដាច់មួយម៉ាត់គឺហាក់បីដូចជាទេពតាអញ្ចឹងឋានទេវលោកនឹងជាឋានលេងកាមអ្នកណាបានទៅសោយសម្បត្តិទឹកនៅក្នុងឋានទេវលោកប្រអិនមួយគ្រាន់តែប្រអិនប្រពន្ធ5កោតប្រអិនណាគ្រាន់តែប្រពន្ធ5កោតប្រអិនហើយទេពតាទេវបុត្រប្រុសប្រុសនេះគ្រាន់តែស្រីស្នំខ្ញុំបំរើគ្រាន់តែនៅក្នុងវិមានរបស់ទេវបុត្រមួយនឹងស្រីស្នំខ្ញុំបំរើនឹង500នាក់ហើយចុះនៅស្រីស្នំខ្ញុំបំរើនៅវិមានផ្សេងផ្សេងតាក់តងគ្នាទៀតនោះហើយទេវតាមិនមែនតាក់តងពិបាកដូចមនុស្សយើងទេដោយថាអាត្មាគ្រាន់តែឃើញអ្នកកអញ្ចឹងគ្រាន់តែឃើញអ្នកកហ្នឹងបើថាស្រឡាញ់ពេញចិត្តគ្រាន់តែអារម្មណ៍ផ្ដោតទៅលើអ្នកកហ្នឹងគឺបៃតិសុខសบายផ្លូវចិត្តហ្នឹងមានន័យថាអត់ចាំបាច់រៀបការអត់ចាំបាច់រស់នៅទេហើយដូចមហូបដូចគ្នាដូចថាចង់សម្លកកោអញ្ចឹងគ្រាន់តែនឹកសម្លកកោទៅគឺឆ្អែតញោមញោមយល់លោកនិយាយហ៎អាហ្នឹងគេហៅថាសោយបៃតិសោយដបុតណាអត់មានចាំបាច់សំគ្រឿងស្លសម្លកកោទេដូចថាចង់សម្លកកោក៏នឹកសម្លកកោអញ្ចឹងឆ្អែតមកដល់អញ្ចឹងប្រពន្ធមិនច្រើនបងទេពតាហ្នឹងមិនប្រពន្ធច្រើនមិនស្រីច្រើនដោយសារតែសោយបៃតិឥឡូវចូលមករឿងយើងនេះវិញប្របាទឧទេនដូចគ្នាមហេសីកំពូលនោះគឺអ្នកណាមិញញោមមកលើកមិញគឺព្រះនាងសមាវតីដែលជាមហេសីនេះណាពេញច្បាប់នេះហើយនាងមេកន្ធយានឹងជាស្រីកំណាន់ថាយកមកធម្មតាធម្មតាស្ដាច់វាមានស្រីប្រលំប្រលៀងអីអញ្ចឹងអញ្ចឹងក៏នាងនេះបានមកនៅជាមួយស្ដាច់ដូចថាស្រឡាញ់ចង់បានស្ដាច់នឹងជាព្រះស្វាមីពេញសិទ្ធណាចង់បានទៅជាមហេសីកពូលហើយធ្វើម៉េចបើមហាសីកពូលគឺនាងព្រះនាងសមាវតីនេះហើយអញ្ចឹងមិនត្រូវរកវិធីដើម្បីសម្លាប់មហេសីរបស់ព្រះអង្គអញ្ចឹងទៅព្យាបាទណែមកនិយាយចូលរឿងខយើងណាចាំមើលណាហើយខ្ញុំខុនហើយខ្ញុំយឹមនេះណាបងណាបងអូនណាតាណាគ្នាអេចុះតាណាគ្នាមកយកខ្ញុំខុនដូចយើងយ៉ាប់ជាងតាហ្នឹងអាថ្មិញក៏អស់នឹងស្បែកក៏ដូចរៀងជ្រួញជាងប្តីណៅអឺអើណធម្មតាស្ត្រីដូចមិនងាយចាស់ជាងប្រុសហើយដល់ពេលប្រុសក្មេងជាងស្ត្រីនេះដូចចម្លែកដែរណាប្រហែលជាញោមខុននេះបាក់ចិត្តច្រើនតែញោមយឹមសบายចិត្តក៏មិនដឹងដែរហ្នឹងអើធម្មតាស្ត្រីគិតច្រើនគិតកូនផងគិតប្តីផងគិតទ្របគិតនេះគិតនោះយើងមិនសូវធ្វើការងារធ្ងន់ទេប៉ិនខួរក្បាលគិតច្រើនជាងមនុស្សប្រុសមិនអញ្ចឹងញោមណាអើគិតមុខគិតក្រោយគិតគ្រប់គិតសពចឹងទៅសុខភាពក៏វាមិនសូវល្អដូចមនុស្សប្រុសមនុស្សប្រុសធ្វើការកម្លាំងចេញជាតិពុលផងហើយចិត្តក៏មិនសូវកើតទុកច្រើនមនុស្សប្រុសនេះមិនសូវកើតទុកច្រើនទេហ្នឹងហើយក៏ណែមិនសូវកើតទុកច្រើនហើយក៏មិនសូវខ្វល់អីច្រើនដែរនឹងនឹងចឹងធម្មជាតិមនុស្សប្រុសនេះមកប្រុសដែរបានមកដឹងព្រះអង្គសម្ដែងថាពូជណាផ្លែផ្កាហ្នឹងអញ្ចឹងយើងខំប្រឹងចម្រើនសេចក្តីល្អហ្នឹងឲ្យកូនយើងឃើញទៅកូនយើងឃើញប្រតិបត្តិយើងល្អដល់អាចៅយើងប្រតិបត្តិកូនយើងបន្តគ្នាអញ្ចឹងចឹងយើងខំប្រឹងដាំពូជគឺសេចក្តីល្អនឹងបន្តទៀតកូនប្រឹងចម្រើនសេចក្តីល្អឲ្យយើងយើងកុំភ្លេចប្រឹងចម្រើនសេចក្តីល្អឲ្យខ្លួនយើងទាំងអស់គ្នាណាយាយអនុមោទនាណាអាសេចក្តីអាក្រក់ហ្នឹងវាឲ្យទុកក្នុងលោកទាំងពីរអាម៉េច ហើយអាបុណ្យកុសលបាបដែលយើងប្រឡាក់មកដូចតែជាតិហ្នឹងវាឲ្យអីដល់ជាតិហ្នឹងឲ្យអីហើយទៅមុខទៀតវាឲ្យអីគឺវាឲ្យក្នុងលោកទាំងពីរហ្នឹងគឺរឿងហ្នឹងបញ្ជាក់ពីកម្មអកុសលហ្នឹងវាឲ្យក្នុងក្នុងលោកទាំងពីរហ្នឹងនាងមាកន្តយាទទួលទាំងបច្ចុប្បន្នរីឯនាងសមាវតីទទួលកម្មពីមុនមកដែលខ្លួនឯងធ្វើទទួលបច្ចុប្បន្នហ្នឹងជាតិមុនធ្វើប៉ិនមកទទួលជាតិហ្នឹងឯនាងមាកន្តយាធ្វើជាតិហ្នឹងទទួលជាតិហ្នឹងហើយស្លាប់ទៅទៅនរកទៀតហ្នឹងញោមហើយណនាងមាកន្តយានេះមួយថ្ងៃមួយថ្ងៃចំណែនតែពនាងសមាវតីដោយសារតែស្ដេចហ្នឹងទោះបីមានស្រីប្រមាណក៏ស្រឡាញ់ពនាងសមាវតីនឹងស្មើដោយជីវិតព្រះអង្គដោយសារអីបានស្រឡាញ់ប្រពន្ធដើមនឹងខ្លាំងមហេសីនឹងខ្លាំងដោយសារពនាងសមាវតីជាស្ត្រីដែលល្អមិនចេះប្រច័នប្តីចង់ប្តីទៅស្រីស្នំខ្ញុំបំរើត្រូវជាមួយអ្នកណាក៏ពនាងសមាវតីមិនដែលខ្វល់ដែរដឹងតែពីប្រព្រឹត្តធម៌ដឹងតែពីប្រកាន់ទួនាទីដល់ពេលដល់បាយឲ្យខ្ញុំបំរើរៀបចំម្ហូបអាហារណែណែព្រះក្រយាស្ងោយថ្វាយដល់ស្ដេចរៀបចំចាត់ចែងនិយាយឲ្យងាយស្ដាប់មិនបាច់និយាយភាសាស្ដេចទេគឺដល់ពេលដល់វេលាដឹងតបាយប្តីហ្នឹងគឺហើយរៀបចំបង្អែមទឹកក្តៅទឹកត្រជាក់ព្រឹកឡើងគឺកណាត់ជូតលុបមុខលុបមុខលុបមាត់អីរៀបឲ្យប្តីចឹងអត់ដែលចេះប្រច័នប្តីខឹងប្តីនឹងធ្វើរឿងណាមួយមិនគប្បីតប្តីដល់ចឹងធម្មតាណាញោមមនុស្សប្រុសដល់ប្រពន្ធវាល្អចឹងពេកទោះបីស្រីក្រោយមករូបល្អអាម៉េចក៏នៅតែអារម្មណ៍នឹងនៅជាមួយប្រពន្ធដែរនឹងស្រឡាញ់ប្រពន្ធស្មើដោយជីវិតហើយជាមនុស្សដែលចូលចិត្តប្រព្រឹត្តសេចក្តីល្អអត់ខ្វល់ទេព្រះនាងសមាវតីដល់ម៉ោងដល់ពេលទៅស្ដាប់ធម៌នឹងមកពីស្ដាប់ធម៌វិញរៀបចំបាយប្តីរៀបបាយប្តីហើយងូតទឹកចូលសម្រានបាត់ទៅចង់ប្តីនឹងមិនរវល់យ៉ាងម៉េចក៏នៅតែបំរើប្តីចាត់ចែងការងារតួនាទីរបស់ខ្លួននឹងដល់អញ្ចឹងប្តីស្រឡាញ់កាត់សេចក្តីនៃរូតមកដល់ប្តីកាន់តែស្រឡាញ់មិននាងស្រីកំណាននេះកាន់តែអាម៉េចញោមដូចតែប្តីនឹងកាន់តែស្រឡាញ់ប្រពន្ធគេខ្លាំងនាងក្រោយនេះកាន់តែអាម៉េចមិនកាន់តែស្អប់មិនកាន់តែមួម៉ៅឡើងហ្នឹងអាម៉េចក៏អញល្អប៉ុណ្្នឹងដែរអញក្មេងជាងនាងនឹងដែរម៉េចបានជាព្រះអង្គទៅជាជាប់ចិត្តមនុស្សហ្នឹងទៅជាស្រឡាញ់នាងហ្នឹងដល់ហើយគេនឹកឃើញថាអូបែបប្រហែលនាងហ្នឹងគេយកធម៌មកដាក់មុខមុនស្នេហ៍បែបនៅធរហ្នឹងហើយគេធ្វើខ្លួនគេគ្រាន់បើនឹងគេយកធរដល់អញ្ចឹងទៅថ្ងៃមួយគេទៅផ្ចាញ់ចាលដល់ដល់វត្តនោះនាងសមាវតីពងស្ដាប់ធម៌ព្រះនៅណាក្រុងកុងសោកោសំពីហ្នឹងសម័យហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គមកចាំវសានៅក្រុងកោសំពីហ្នឹងដែរព្រះអង្គសម្ដែងធម៌រៀងរាល់ថ្ងៃអញ្ចឹងពីព្រោះពុទ្ធកិច្ច5យ៉ាងព្រះអង្គមិនដែលចោលឲ្យពេលទៀបភ្លឺប្រមើមើលនិស័យសัตว์ព្រឹកឡើងទៅប្រុសសัตว์ពេលថ្ងៃសម្ដែងធម៌ណាឲ្យអាវាតភិក្ខុពេលពាក់កណ្ដាលរាត្រីដោះប្រស្នាទេវតាហ្នឹងពុទ្ធកិច្ច5យ៉ាងព្រះអង្គមិនដែលចោលអញ្ចឹងពេលទៅស្ដាប់ធម៌ហ្នឹងគេចង់ទៅផ្ចាញ់ចាលព្រះនាងសមាវតីនៅមុខចំណោមមនុស្សអញ្ចឹងទៅទៅដល់គេចង់ទៅមើលផងតើគេធ្វើខ្លួនល្អអាម៉េចទៅបានបានបានបរិជាបានប្តីនឹងស្រឡាញ់នាងនឹងម្លេះដល់ទៅព្រះនាងសមាវតីទៅដល់ធ្វើខ្លួនទុនភ្លុនថ្វាយអង្គមព្រះសពះនិងស្ដាប់ពធដោយសេចក្តីគោរពចង់ចិត្តសមាធិចិត្តស្ដាប់ធម៌ដល់ចឹងគេអង្គុយក្រោយគេអាមនុស្សអាក្រក់មិនសូវដែលហ៊ានចូលមុខមុខគេទេនៅក្រោយក្រោយបើនិយាយចឹងតែនិយាយនៅក្រោយដែរថាលោកថាចឹងអត់ទេមកនិយាយរឿងគេណាណីនោះណាវាទៅនៅក្រោយក្រោយគេនោះហើយតចឹងទៅណគេគេកលែកមើលព្រះនាងសមាវតីនៅក្បែរខែព្រះព្រះអង្គសត្វអាសនៈព្រះអង្គគង់សម្ដែងធម៌ព្រះនាងសមាវតីនៅពីមុខចឹងទៅគេកលែកភ្នែកមើលពីក្រោយគេថាមើលមើលមើលគេធ្វើគេគ្រាន់បើគេមើលគេធ្វើគេគេគេធំត្រូវគេអាមិនធំត្រូវហើយមើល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 គេអង្គុយធ្វើឯងនឹងគ្រាន់បើធ្វើធ្វើបរិសុទ្ធណាស់នឹងអាគេនិយាយអារបៀបឌៀមដាមខឹងបន្ទុះសរាយស្អប់ដល់ទៅពេលថ្ងៃមួយកាត់សក្តីនៃរូតមករឿងវែងអានាងនឹងធ្វើស្អីធ្វើស្អីជះទឹកក្តៅដាក់ព្រះនាងសមាវតីទឹកនឹងវាទៅជាទឹកត្រជាក់មានរឿងច្រើនណាស់នឹងយកស្អីស្អីយកទៅដាក់កន្លែងព្រះនាងសមាវតីជះខ្ញែវាទៅជាផ្កាជះទឹកក្តៅវាទៅជាទឹកត្រជាក់វាទៅជាកម្រងផ្កាព្រោះព្រះនាងសមាវតីជាស្ត្រីដែលសម្រេចគុណធម៌ជាន់ខ្ពង់និយាយនឹងសោតាបានណាតាំងពីក្មេងមកដែរដូចនាងឧត្តរាដូចព្រះនាងវិសាខាដែរដល់អញ្ចឹងទៅគេផ្ចាញ់អាម៉េចក៏អត់វិនិច្ឆ័យដែរអ្នកញោមត្រូវចាំខ្លួនយើងដែរបើទៅព្យាបាទអ្នកណាព្យាបាទចំគេអត់សូវមានបុណ្យអានឹងវិនិច្ឆ័យមែនប៉ិនបើព្យាបាទគេអ្នកបុណ្យខ្ពស់ជាងយើងវិនិច្ឆ័យខ្លួនយើងទៅវិញនឹងអញ្ចឹងណទៅព្យាបាទគេអ្នកមានបុណ្យយាយហើយមានតែវិនិច្ឆ័យអីប៉ុន្តែនាងសមាវតីនេះត្រូវទទួលកម្មទទួលកម្មពីអតីតឯនាងមាកន្តយាទទួលជាតិហ្នឹងដល់ថ្ងៃមួយព្យាបាទអាម៉េចក៏វាអត់អត់អត់វិនិច្ឆ័យដល់ចឹងថ្ងៃមួយព្រះនាងសមាវតីពងសមាធិនៅលើប្រាសាទ7ជាន់ហ្នឹងនាងព្រះនាងសមាវតីឡើងទៅសមាធិជាន់ទី7ជាមួយនឹងស្ត្រីខ្ញុំបម្រើ500នាក់ទៀតនាំគ្នាសមាធិនៅជាន់ទី7ប្រាសាទជាន់ទី7ហ្នឹង ពងតែសមាធិបរិជានេះអត់នៅទេទៅបំពេញរាជកិច្ចនៅក្រៅក្រុងបាត់ហើយណាជាមួយប្រជានរាជជាមួយមន្ត្រីនាងនេះបានឱកាសប្រើក្រុមចៅនឹងឲ្យលួចមកលបដុតប្រាសាទពនាងនឹងឆេះខ្ទេចនឹងឆេះទៅស្លាប់ទាំងពនាងសមាវតីស្លាប់ទាំងស្រីបំរើ500នាក់នឹងស្លាប់ទាំងអស់គ្នាប្រាសាទនឹងឆេះខ្ទេចដល់ចឹងព្រះព្រះរាជានេះត្រឡប់មកវិញទួញសោយសោកព្រះវេលាលីណសោយសោកនឹងណាមិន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 សោយព្រះកាយាមិនផ្ទុំកើតទុកមិនសុកចិត្តស្ដាយមហេសីនឹងសំណោះមហេសីដែលល្អបំផុតខ្លួនស្រឡាញ់ស្មើដោយជីវិតណដល់អញ្ចឹងទៅព្រះអង្គនៅមិនសុខព្រះអង្គនៅតែរវិធីរផោះតាងធ្វើម៉េចឲ្យឃើញតើតើវាកើតឡើងរមូលហេតុតើតើវាហេតុកើតមូលហេតុអីបានសុកសុកប្រាសាទនឹងវាឆេះដល់រចុះរឡើងមន្ត្រីគេស៊ើបចុះស៊ើបឡើងវាទៅដឹងអាក្រុមអ្នកអ្នកដុតនេះថ្ងៃមួយពុកមន្ត្រីណែធម្មតាមន្ត្រីបោះស្ដេចមិនមែនតិចអីញោមរាប់ម៉ឺនរាប់ពាន់អ្នកខ្សែបោះស្ដេចអញ្ចឹងថ្ងៃមួយទៅផឹកជុំគ្នាជាមួយអាពួកចៅដែលស៊ីស្នួលមកដុតប្រាសាទហ្នឹងដល់ផឹកមនុស្សស្វឹងអីចេះចេញចេះនិយាយទៅពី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 ទៅយេចុះឯងក៏បានលុយបានកាក់មកពីណាចាយវាហឺហាសបាយផឹកដូចអត់ដែរធ្វើការអីហើយចុះឯនេះគេឲ្យថ្លៃឈ្នួលសរាប់ម៉ឺនកហបណៈនោះយាយបានមានអ្នកហ៊ានធ្វើនាងមាកន្តយាននេះណារអ្នកណាមកធ្វើគុតពនាងសមាវតីច្រើនហើយប៉ិនគេអត់ហ៊ានព្រោះប្រពន្ធស្ដេចអាណាទៅហ៊ានធ្វើគុតប្រពន្ធស្ដេចដល់អាចោនេះឲ្យលុយវាដល់យាយហ្នឹងធម្មតាសញ្ជាតិជាចោតើឲ្យលុយដល់អាហ្នឹងស្អីក៏ធ្វើដែរពៀលញោមហ្នឹងដល់ឲ្យលុយដល់ទៅអានេះវាទៅធ្វើដល់ធ្វើទៅវាធម្មតានេះអាហ្នឹងចឹងដូចញោមណាស្រាប់អត់នៅផ្ទះគេមកវិញលួចរបស់របរអស់អស់ទូអស់មាសពីទូអីហ្នឹងសម្គាល់មើលឲ្យតែអាណាមួយមានលុយចាយពីមុនមកក្រលហាមដល់ឥឡូវមានលុយចាយហឺហាដឹងសបាយរីករាយច្រើនណាអាហ្នឹងគេតាមដានអាហ្នឹងហ្នឹងអញ្ចឹងដូចគ្នាដែរស្រាប់តែគាត់ពីមុនក្រលហាមហើយណអត់មានរកស៊ីអីស្រាប់តែដេកចាយមាសចាយលុយទេហើយដល់អញ្ចឹងគេឆ្ងល់គេមិនដាក់កិញម្នាក់ឲ្យមកផឹកជាមួយដល់ផឹកយូរទៅសួរនាំចុះឯងអត់ធ្វើអីមិនក៏បោះសបោលុយចាយមកហ្នឹងដល់ហើយវាមិនចេញដល់សវឹងណាសវឹងទៅវាចេញទៅអញស៊ីស្នួលជួលណែនាងមាកន្តយោជួលឲ្យដុតប្រាសាទពនាងសមាវតីអញដុតទៅអញបានទ្របនឹងចាយ3ជីវិតកូនអញទៀតមិនអស់ផងដល់បានប៉ុណ្ណឹងមកក្រៀកបកលនឹងយកទៅទាំងអស់ឯងមានគ្នាប្រមាណប្រមូលមកដូចគេហៅតាជាប់មួយជាប់ទាំងអស់គេហៅដូចស្អីកពឹសអាម៉េចគេដូនពាក្យចាស់យើងគេថាអើដូចអូសម៉ងអូកពឹសអាម៉េចចាស់ចាស់គាត់និយាយហ្នឹងអាមកទាំងអស់មកខ្សែគេនឹងឲ្យដោយអ្នកណាមេខ្លោងគេនឹងគឺនាងមាកន្តយានឹងបាក់ពួកនឹងមកទាំងអស់ប៉ុន្តែបរិជាធ្វើចេះអាចោចោទាំងអស់ហ្នឹងគឺណដាំខ្លួនវាចូលទៅក្នុងដីហើយព្រះរាជាឲ្យយករនាស់យកនង្គ័លនោះព្យួរពីលើជន់គោជន់ពីលើព្យួរពីលើឲ្យដាច់ក្បាលដាច់កចេញពីត្រឹមត្រឹមខ្លួនហ្នឹងណាយកអាផ្លែអានាស់យើងនោះព្យួរដាច់ដាច់កត្រឹមត្រឹមខ្លួនហ្នឹងកប់ចោលនៅដីតែម្ដងហើយដល់នាងមាកន្តយានេះព្រះរាជាធ្វើម៉េចញោមដឹងទេអ្នកស្ដាប់ផងអ្នករៀនកពីដឹងធ្វើម៉េចទេព្រះរាជាយកនាងហ្នឹងមកចងស្លាបសេកចងស្លាបសេកហើយឲ្យពួកមន្ត្រីអាលសាច់នាងហ្នឹងម្ដុំម្ដុំដោះខោដោះអាវចោលហើយអាលសាច់ម្ដុំម្ដុំហើយយកទៅចៀនខ្លាញ់អាលម្ដងម្ដុំម្ដងម្ដុំហើយយកទៅចៀនខ្លាញ់ហើយយកមកឲ្យនាងនឹងស៊ីវិញដើម្បីឲ្យដឹងពីទំហំនៃភាពក្តៅក្រហាយដែលខ្លួនឯងដុតគេទាំងរស់នេះតើវាក្តៅក្រហាយយ៉ាងណាអញ្ចឹងអាលសាច់នាងនឹងម្ដុំម្ដុំយកទៅចៀនហើយយកមកឲ្យនាងនឹងស៊ីវិញបើនិយាយអញ្ចឹងណដូចស្ដាប់ទៅដូចខូខៅហ្នឹងញោមណាហ្នឹងហើយអាហ្នឹងរឿងក្នុងកពីដែលព្រះអង្គសម្ដែងវាមានរឿងកើតឡើងពិតពិតប៉ុន្តែយើងមិនគួរគប្បីខឹងគ្នាទៅធ្វើរឿងអញ្ចឹងទេកុំឲ្យខុសមកពេលយើងនាំវិបដិសារីឲ្យគ្រួសារមួយជីវិតអ្នកខ្លះគ្រាន់តែគេខឹងគេមួយផ្លែតយើងទប់កំហឹងអត់បានយើងទៅតបគេដោយរឿងមិនល្អណែតិចទៀតព្រះអង្គសម្ដែងធម៌ដើម្បីអប់រំយើងទៅមុខទៀតបន្ទាប់ពីរឿងហ្នឹងមកតិចទៀតមកនិយាយរឿងធម៌ដែលយើងគេគេធ្វើអាក្រក់ដាក់យើងយើងកុំសាងសេចក្តីអាក្រក់ដាក់គេវិញវាចប់តែបើយើងសាងដាក់គេវិញអត់ចប់ឥឡូវយើងនិយាយរឿងយើងនេះឲ្យចប់កុំឲ្យនៅម៉ាយដល់អាលសាច់ឲ្យនាងនឹងស៊ីអាលឲ្យជៀនឲ្យខ្លួនឯងស៊ីម្ដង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 រហូតដល់ណាទុក្ខវេទនាកើតឡើងខ្លាំងរហូតដល់ហូរឈាមខ្សោះអស់ពីខ្លួនរហូតដល់ស្លាប់ហ្នឹងហើយនាងនេះមុននឹងស្លាប់យំអាម៉េចក៏យំអត់ចេញដែរវាស្ដាយនឹងកំហុសដែលខ្លួនឯងធ្វើណែអាមនុស្សដែលធ្វើកំហុសធ្វើសេចក្តីអាក្រក់នៅពេលដែលផលអាក្រក់មិនទាន់ឲ្យផលបុគ្គលអាក្រក់គិតថាសេចក្តីអាក្រក់នឹងអត់មានទេហើយគិតតែផលអាក្រក់នឹងបីដូចផ្កាអញ្ចឹង ដូចម៉ែនិយាយមិញអាលួចមន់គេស៊ីម្ចាស់មន់គេអត់ដឹងបីដូចផ្កាអញ្ចឹងតែដល់ម្ចាស់មន់គេដឹងទាត់ធ្លាក់ក្អួតធ្លាក់ឈាមបានដឹងថាអូអាហ្នឹងដូចលាមកហ្នឹងហ่ะចឹងមានន័យថាអ្នកធ្វើអាក្រក់នៅពេលដែលផលអាក្រក់អត់ទាន់ឲ្យផលគិតតែផលអាក្រក់ហ្នឹងដូចផ្កាដល់ពេលផលអាក្រក់ឲ្យផលអអ្នកធ្វើល្អដូចគ្នាអ្នកធ្វើល្អនៅពេលដែលផលល្អអត់ទាន់ឲ្យផលគិតតែផលល្អហ្នឹងអត់មានទេបើអត់មានទេនឹងព្រះអង្គសំដែងណាចឹងនាងនឹងនៅពេលដែលផលអាក្រក់វាឲ្យផលបានដឹងថាស្ដាយកំហុសខ្លួនឯងដែលធ្វើស្រក់ទឹកភ្នែករហូតស្រែកយំស្រែកអង្វរបរិជានឹងរហូតដល់ស្ដាច់ខ្យល់ស្លាប់កាត់សេចក្តីនៃរូតមកសំណួរសួរតាហេតុអីបានពនាងសមាវតីធ្វើតែល្អមួយជីវិតបែរជាត្រូវគេដុតឲ្យស្លាប់ទាំងរស់នៅក្នុងប្រាសាទញោមដឹងតាហេតុអីទេគឺដោយសារតែពនាងសមាវតីកាលពីអតីតជាតិមុនមកកើតជាតិហ្នឹងជាមហេសីនៃស្ដេចដូចគ្នាអាជាតិហ្នឹងក៏ប្រពន្ធស្ដេចជាតិមុនក៏ប្រពន្ធស្ដេចដែរដល់មហេសីនឹងឯងនៅពេលថ្ងៃរសៀលនាំស្រីស្នំខ្ញុំបំរើហ្នឹងនាំគ្នាទៅងូតទឹកស្ទឹងនាំនាងងូតទឹកស្ទឹងលេងក្រោយវាំងហ្នឹងណាហើយណវាចៃដនអីព្រះបច្ចេកពុទ្ធមកព្រះអង្គលោកនៅក្នុងគុំស្មៅហ្នឹងលោកដូចថាស្មៅអាស្មៅកក់ស្មៅអីហ្នឹងវាក្រាស់ក្រាស់ហ្នឹងលោកទៅចម្រើនសមាបត្តិនៅក្នុងគុំស្មៅហ្នឹងយូរមុនមុននាងហ្នឹងទៅងូតទឹកម្លេះលោកមិនមានបំណងទៅលោបមើលគេទេគឺព្រះអរហន្តលោកមានកលេសឯណាលោកទៅចម្រើនសមាបត្តិឲ្យទៅចុះលោកសម័យដើមនៅតែតាមគល់ឈើនៅតែតាមរូងភ្នំនៅតែក្នុងព្រៃហ្នឹងចឹងលោកមកចម្រើនសមាបត្តិនៅក្នុងណែមាត់ស្ទឹងហ្នឹងគិតថាវាស្ងប់ស្ងាត់ល្អហើយខ្យល់អាកាសក៏ល្អចឹងលោកក៏ចម្រើនសមាបត្តិក្នុងគុំស្មៅកក់ហ្នឹងទៅអាស្មៅកក់ណែនក្រាស់ខ្មឹកហ្នឹងណាមើលអត់ឃើញទេលោកនៅកដាលស្មៅហ្នឹងទៅបាំងចិត្តឆឹងឯនាងនាងនេះនាំគ្នាងូតទឹកស្ទឹងហើយល្ងាចបល័យគ្នាលេងពេញទឹកហ្នឹងទៅដល់ងើពីងូតទឹកមកល្ងាចបន្តិចវាមិនត្រជាក់ហើយដល់ត្រជាក់มันខ្មែរយើងពីមុនមកឲ្យតែធ្លាក់ខែធ្លាក់កដឹកខែ11ខែអីអាធ្លាក់ខ្យល់ហ្នឹងយើងធ្វើមិនខ្មិចយាយពេលយើងបោកកដាប់យើងអីហើយយើងពេលព្រលឹមព្រលឹមឡើងយើងដុតម្លងដុតអីហ្នឹងយើងច្រើនណាធ្វើមិនយើងដុតដុតភ្នក់ភ្លើងមិនយកដៃយកជើងយើងអាំងមិនចឹងជុំនេះអាម៉ាននៅក្មេងៗឲ្យតែពេលខែត្រជាក់ហ្នឹងនាំនៅជុំគ្នាមកអាំងភ្លើងទាំងម៉ែទាំងឪទាំងកូនហ្នឹងមកអាំងភ្លើងហ្នឹងប្រហែលជាកន្លះម៉ោងអីបានងើបែកគ្នាទៅធ្វើការកើតខ្លួនហ្នឹងនិយាយពីស្ងៀមវឹកទៅអាសក់ក្បាលហ្នឹងណាហ្នឹងបែបធ្លាប់ហើយនិយាយហ្នឹងពីពីព្រោះពីមុនវាត្រជាក់វាអត់ដូចឥឡូវទេហើយណអឺដល់អញ្ចឹងនាំគ្នាដុតអាគុំស្មៅកក់ហ្នឹងដុតទៅដុតអាំងភ្លើងណាហើយដល់ដុតទៅស្រាប់ដល់ពេលឆេះស្មៅអស់ទៅវាឃើញលោកដល់កដាលវាលទេហើយលោកនេះឆេះចពោឆេះអីអស់ខ្លោចខ្មៅខ្មៅខ្លោចមុខខ្លោចមាត់អីស្មានដល់លោកសកុតនោះហើយដល់ភ័យអឺយើងយើងដុតលោកឲ្យសកុតបើដឹងដល់ព្រះរាជាបើដឹងដល់ព្រះរាជានឹងអញ្ញាលោកនឹងដាក់អាញាសម្លាប់យើងចោលទាំងអស់ព្រោះយើងដុតលោកទាំងរស់សម្លាប់គេទាំងរស់ឥឡូវធ្វើម៉េចវើយើងធ្វើម៉េចភ័យណាដល់ភ័យកើតឡើងឥឡូវធ្វើម៉េចកុំឲ្យលោកដឹងកុំឲ្យលោកឃើញផោះតាងបើមនុស្សវានៅចងោវាមិនតាន់ឆេះអស់ណាឆេះតែចពោឆេះតែមុខឆេះតែសក់អីខ្មៅខ្មៅហ្នឹងតាមពិតលោកអត់មានដឹងថាគេដុតទេពងឲ្យចូលឈានណាព្រះអរហន្តពេលណាកំពុងតែចូលឈានញោមមើលកាពីពេលលោកកំពុងតែចូលឈានចង់គេយកបថៅមកដំពីរបថៅពីលើទៀតក៏លោកអត់ដឹងឈឺដែរអត់ដឹងតែគេដំដែរពេលលោកពងចូលឈានណាអញ្ចឹងអត់ដឹងតែគេដុតទេលោកធម្មតាគង់សមាធិធម្មតាគ្រាន់តែអាចសពោអាអីហ្នឹងវាឆេះហើយដល់អញ្ចឹងនាងនេះស្មានតែលោកស្លាប់ឥឡូវយើងនាំគ្នាយកអស់យកសាំងមកកដុតបន្ថែមឲ្យឆេះខ្ទេចហ្មងទៅឲ្យឆេះឲ្យអស់ផោះតាងតែឆេះខ្ទេចទៅបាត់ផោះតាងអញ្ចឹងស្មានតែលោកសកុតនាំគ្នាប្រមូលអស់ប្រមូលអីម្នាក់មួយដៃមួយជើងមួយដៃមួយជើងទាំងអស់គ្នាហ្នឹងហើយបរិវារទាំង500គឺពីជាតិមុន500នាក់ហ្នឹងគឺ500នាក់បរិវារជាតិនឹងដូចគ្នាប្រមូលអស់ម្នាក់មួយដៃមួយជើងមួយដៃមួយជើងកដាក់ពីលើលោកដុតឆេះនឹងស្មានតែឆេះនឹងឃើញដុតភ្លើងឆេះធូនទៅហើយនាំគ្នាត្រឡប់ចូលវាំងវិញទៅបានហើយយើងតែប៉ុណ្្នឹងចប់ហើយអស់ផោះតាងហើយអត់មានផោះតាងឯណានៅទៀតទេលោកបែបឆេះតិចហើយដល់ដុតព្រះអរហន្តមានឆេះណាយំអស់ភ្លើងអស់ល្ងើកទៅលោកដល់ពេលចេញចាកឈៀងរិញលោកកលាស់ដៃកលាស់ជើងអីចុះអាណាមកដុតអញហ្នឹងហើយកលាស់ដៃកលាស់ជើងទៅសំដែងបដិហាហោះវឹងទៅភ្នំគន្ធមាត្រវិញទៅដល់រកណាត់រសម្ពុតអីដើម្បីក្របដណ្ដប់ខ្លួនវិញប្រមើលមើលមកបានឃើញថាអូពួកស្រីស្រីពនាងណនាំគ្នាដុតភ្លើងអាំងមិនដឹងហើយណលោកមិនចងពៀទេមិនឲ្យបាបទេប៉ុន្តែអាពៀដែលវាសាងហើយវាជាប់ហើយដូចយើងខ្ចីលុយគេតែខ្ចីហើយជពាក់គេហើយអញ្ចឹងណជាតិនឹងយកមើលមានរួចឯណា ទោះបីជាតិនឹងណខំប្រឹងធ្វើល្អសម្រេចគុណធម៌ហើយក៏នៅតែអត់រួចត្រូវនាងមាកន្តយាដុតឆេះទាំងរស់ហ្នឹងណាយាយដោយសារអញ្ចឹងអាហ្នឹងគេហៅថាកម្មពីអតីតឲ្យមកអីណាឲ្យមកអីឲ្យមកបច្ចុប្បន្នឥឡូវនេះដល់នាងមាកន្តយាធ្វើបច្ចុប្បន្នកម្មឲ្យបច្ចុប្បន្នត្រូវស្ដេចនឹងបហាជីវិតដុតណាជៀនស្លាប់ទាំងរស់ហ្នឹងហើយបច្ចុប្បន្ននឹងទទួលទុកបច្ចុប្បន្នហើយដល់នាងមាកន្តយាស្លាប់ពីឡូវហ្នឹងទៅកើតជាតិក្រោយទៀតបើកើតជាមនុស្សទៀតនៅតែទទួលទុកត្រូវគេដុតវិញដូចគ្នាតគ្នាអញ្ចឹងយល់យល់លោកនិយាយខ្ញុំយល់ទេអាហ្នឹងគេហៅថាអ្នកធ្វើអាក្រក់រមែងឲ្យទុកក្នុងលោកទាំងពីរហ្នឹងគឺអានាងនេះពីមុនមកធ្វើអីឥឡូវហ្នឹងទទួលទុកអញ្ចឹងនាងនេះធ្វើទុកឥឡូវធ្វើសេចក្តីអាក្រក់ឥឡូវហ្នឹងឲ្យក្តៅក្រហាយតាំងឥឡូវហ្នឹងហើយស្លាប់ទៅទៅជាតិក្រោយរមែងទទួលផលក្តៅក្រហាយនៅជាតិខាងក្រោយទៀតអាហ្នឹងអញ្ចឹងមកលើករឿងហ្នឹងដោយរៀងខូខើបន្តិចណមកពីរឿងគេសំដែងអញ្ចឹងចឹងមកចង់បញ្ជាក់បង្វែរមកអប់រំកូនកូនទាំងអស់គ្នាវិញថាណបើគេធ្វើអាក្រក់ដាក់យើងឧបមាថាសុកសុកគេមកសម្លាប់ឪពុកយើងក៏យើងមិនគួរគប្បីយកបថៅទៅសម្លាប់ឪគេវិញដែរកាលណាយើងចងពៀនឹងគ្នាទៅវាអត់ចប់អត់ចប់ទេកូនអត់ចប់ទេចឹងបានព្រះអង្គសម្ដែងថាអកោឆេមੰអវធិមੰអជនិមੰអាហាសមេយេចតាំងឧបនយហន្តិវេរੰទេសੰមសមតិអកោឆេមੰអវធិមੰអជនិមੰអាហាសមេយេចតាំងនូបនយហន្តិវេរੰទេសមសមតិបើគេជេរយើងយើងកុំជេរគេបើគេបន្ទុះស្រាយយើងយើងកុំបន្ទុះស្រាយគេបើគេលួចទ្រព្យយើងយើងកុំលួចទ្រព្យគេបើគេបៀតបៀនយើងយើងកុំបៀតបៀនគេអាត្មាទេចឹងមានក្មេងមួយវាថាលោកនឹងទេយូរយូរដូចចង់ឈួតតាហ្នឹងហើយវាថាវាមិនដែលអាណាសុកសុកមកជីអញឲ្យអត់ឲ្យជីគេវិញហ្មងហ្នឹងវាចង់និយាយថាអយុត្តិធម៌បើគេជេរវាវាត្រូវតែជេរគេវិញបានយុត្តិធម៌ហ្នឹងហើយវាចង់និយាយអញ្ចឹងណាប៉ុន្តែព្រះអង្គអត់ចង់ឲ្យយើងធ្វើអញ្ចឹងទេបើគេជេរយើងយើងជេរគេវិញសុកឲ្យទុកខ្ញុំសុកឲ្យទុកហេតុអីបានទុកជេរគេនៅមិនសនុកមែនទេគឺអានៅមិនសនុកនៅមិនសនុកហ่ะប៉ុន្តែបើគេជេរយើងមួយម៉ាត់ហើយយើងជេរគេមួយម៉ាត់មិនមែនចប់ត្រឹមម្នាក់មួយម៉ាត់ហ្នឹងទេមកព្រឹកតួកដាលយប់នៅតែឈរជេរគ្នាហ្នឹងមិនចឹងប៉ិនបើគេជេរយើងមួយម៉ាត់យើងដើរចេញវាចប់ត្រឹមមួយម៉ាត់ហ្នឹងបើយើងដើរចេញអានោះវាមិនមែននៅឈរជេរវាទៀតវាកលែងឡែកអីកើតបើអាអ្នកជេរគេដើរចេញបាត់ហើយអញនៅជេរអីទៀតបើឡូឡូគេថាអញមនុស្សឈួតទៀតជេរម្នាក់ឯងចឹងហត់ផងអីផងខ្មាស់គេផងមិនដើរចេញវាមិនចប់ត្រឹមមួយម៉ាត់ហើយបើគេជេរយើងយើងច្រត់ចកេះណាឡែទាញចពុតជេរគេដែរចឹងមកព្រឹកទៅកដាលយប់នៅតែជេរគ្នាហ្នឹងវាមិនចប់អីហើយវាមិនបានអីមកវិញគឺបានតែក្តៅកាហាយហ្នឹងណាបានតែក្តៅកាហាយបានតែសេចក្តីទុក្ខចឹងបើគេជេរយើងយើងកុំជេរគេចប់បើគេលួចយើងយើងកុំលួចគេវិញចប់គេចប់បើវាអត់តសេចក្តីទុកនឹងឲ្យគ្នាអត់តភាពក្តៅកាហាយនឹងឲ្យគ្នាអានឹងចឹងបានព្រះអង្គសម្ដែងថាបើគេធ្វើអាក្រក់ដាក់យើងយើងរៀនរងាប់ចិត្តខ្លួនយើងយើងពិចារណាថាបើអ្នកឯងសាងអីអ្នកឯងទទួលខ្លួនឯងចុះនេះអ្នកមានធម៌គេគិតចឹងអ្នកឯងសាងអីអ្នកឯងទទួលយកខ្លួនឯងចុះខ្ញុំសុំតែសុខសុំតែចម្រើនបើពីមុនខ្ញុំជាពាក់ពៀអ្នកឯងឲ្យរួចគ្នាទៅហើយបើខ្ញុំអត់ជាពាក់កម្មអ្នកឯងទេជាតិនឹងអ្នកឯងសាងអីអ្នកឯងទទួលយកខ្លួនអ្នកឯងចុះនឹងអ្នកមានធម៌គេគិតចឹងញោមគេអត់ទៅព្យាបាទអត់ទៅបន្ទុះសារាយអត់ទៅតបតអត់ទៅកាប់ទៅចាក់ទៅវាយទៅដំទៅទាត់ទៅធាក់វិញទេហ្នឹងនឹងអ្នកមានធម៌អញ្ចឹងចឹងយើងប្រឹងចម្រើនសេចក្តីល្អកុំប្រឡាក់ដោយអកុសលទាំងអស់គ្នាយើងរមែងដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនដូចញំយីមញំខុនទោះបីយើងមិនមានទ្រព្យក៏យើងនៅតែសុខព្រោះយើងបានប្រព្រឹត្តសេចក្តីល្អទោះបីលោកមិនស្រោចទឹកក៏ញោមនៅតែអាយុវែងពីព្រោះយើងធ្វើល្អចិត្តយើងក៏សប្បាយកាយយើងក៏សនុកទាំងអស់គ្នាដឹងតែអាយុវែងមិនបាច់លោកស្រោចទឹកក៏ដល់អាយុវែងឲ្យតែចិត្តសប្បាយមិនចឹងខ្ញុំខុនណាអនុមោទនាអញ្ចឹងយើងត្រូវដឹងថាសេចក្តីអាក្រក់វារមែងឲ្យជាទុក្ខក្តៅកាហាយនៅក្នុងលោកទាំងពីរនឹងមានន័យថាជីវិតយើងរស់នៅឥឡូវហ្នឹងក៏វាអត់សុខដល់តែយើងស្លាប់ទៅក៏វាកើតទុក្ខព្រះអង្គសម្ដែងមកសម្ដែងរឿងហ្នឹងនឹកឃើញព្រះអង្គប្រពរឿងច្រើនមកពយល់យើងប៉ុន្តែព្រះអង្គលើករឿងនាងសមាវតីព្រះនាងសមាវតីនិងនាងមាកន្ធយាណាព្រោះណពេលកូនគេធ្វើបន់ឲ្យអញ្ចឹងហ្នឹងគេសិតតែឲ្យអាចារ្យដឹកនាំកម្មវិធីបកុលកាយថ្វាយខ្លួនហើយតាសោតមុនហើយបំពោះភ្នំសាច់ហើយហ្នឹងបើអ្នកកំពង់ចាមដូចមិនសូវឃើញធ្វើបន់ចម្រើនបជនមានបំពោះភ្នំសាច់សឹកភ្នំសាច់ហ្នឹងបើតកែវអាត្មានោះកម្មវិធីបុរាណនិយមខ្លះព្រាហ្មណ៍និយមខ្លះពីចំនួនដើមមកគាត់នៅរក្សាទាំងអស់ឲ្យតបន់ចម្រើនបជនគាត់ប្រពកម្មវិធីពូនភ្នំសាច់សឹកភ្នំសាច់ហើយកម្មវិធីបកុលកាយថ្វាយខ្លួនពេលថ្ងៃអញ្ចឹងម៉ោង2គេយកលោកមកចម្រើនអើណែមកស្រោចទឹកម៉ោង2ហ្នឹងគឺគេក្រុងប៉ូលីចាប់គេទៅយកលោកមកស្រោចទឹកស្រោចទឹកម៉ែឲ្យចាប់គេដប់លោកទៅវត្តវិញដល់ម៉ោង5ល្ងាចម៉ោង6ចាប់ភ្ញៀវទៅ ចប់ភ្ញៀវអស់គេទទួលភ្ញៀវទទួលអីអស់ពីថ្ងៃហ្នឹងទៅពីថ្ងៃម៉ោង2ហ្នឹងដឹងតែស្រោចទឹកហើយស្រោចទឹកហើយគេយកលោកទៅវត្តវិញគេទទួលភ្ញៀវទទួលភ្ញៀវចប់ម៉ោង6 7យប់បានគេទៅយកលោកមកសូត្រមន្តសូត្រមន្តចប់គេធ្វើកម្មវិធីបំពោះភ្នំសាច់បំពោះភ្នំសាច់ហើយបានគេមុនលោកមកវិញធ្វើកម្មវិធីគុំធាតទាញចង្អែកហ្នឹងគេធ្វើហ្នឹងដើម្បីឲ្យអ្នកដែលចម្រើនបជនហ្នឹងគាត់ជាជំងឺគាត់មានបជនវែងអាហ្នឹងតាមបែបព្រាហ្មណ៍និយមបុរាណនិយមប៉ុន្តែពុទ្ធសាសនាអត់មានអាហ្នឹងទេប៉ុន្តែគាត់ធ្វើទំនៀមទម្លាប់អស់នឹងមានកម្មវិធីគុំធាតទាញចង្អែករួចចប់សពគ្រប់ទៅបានលោកចម្រើនព្រះបរិត្តចប់ទេសនាទេសនាចប់ទៅបានបកុលណែណែមុនចម្រើនព្រះបរិត្តនឹងមានកម្មវិធីកូនចៅគេហៅកូនចៅមកជុំនេះថ្វាយអង្គមម្ដាយឪពុកដើម្បីសុំឲ្យម្ដាយឪពុកបកុលកាយថ្វាយខ្លួនចូលជាឧបាសកឧបាសិកាចាប់ពីថ្ងៃធ្វើបុណ្យនឹងទៅយាយតានឹងទៅជាឧបាសកឧបាសិកាមានន័យថាឲ្យយកពពុទ្ធពធប្រសង់ជាទីពឹងទីរលឹកស្មើដោយជីវិតតាំងម្ដាយតាំងឪពុកបើអ្នកពងចាំដោយមិនដែលឃើញមានកម្មវិធីបកុលកាយថ្វាយខ្លួនណាអត់មានទេអឺទំនៀមទម្លាប់បុរាណយើងខុសប្លែកគ្នាខ្លះខ្លះតាមខេត្តតំបន់ប៉ុន្តែទំនៀមទម្លាប់ហ្នឹងល្អណាស់ឲ្យតែធ្វើបុណ្យគេឲ្យអាចារ្យវេបល័យបកុលកាយថ្វាយខ្លួនណាចំពោះម្ដាយឪពុកយាយតានឹងសុំឲ្យចូលជាឧបាសកបាសិកាចាប់ពីពេលដែលធ្វើបុណ្យនឹងទៅម៉ែហើយនឹងឪនឹងលែងធ្វើការងារអីទាំងអស់លែងណសម្លាប់សត្វតានេះលែងដាក់ទ្រូយាយនេះលែងទៅខ្វេះក្តាមហ្នឹងគឺដឹងតែសុំសិលរក្សាសិលស្ដាប់ធម៌បំពេញសេចក្តីល្អហ្នឹងតាគេបកុលកាយថ្វាយខ្លួនហ្នឹងមានន័យរក្សាសិលហើយតាំងប្តីតាំងប្រពន្ធនឹងលែងប្រព្រឹត្តរឿងអបាយមុខផ្សេងផ្សេងដែលយើងធ្លាប់ធ្វើមកពីមុនលះចោលទាំងអស់អាបាបអាអកុសលផ្សេងផ្សេងហ្នឹងលះចោលណែហ្នឹងចឹងល្អដែរទំនៀមទម្លាប់ហ្នឹងល្អហើយគឺមានកម្មវិធីបំពោះភ្នំសាច់សឹកភ្នំសាច់ហ្នឹងដើម្បីឲ្យដាច់អស់ទៅនៅកម្ពុជាក្រោយពេលលោកគុំទាទាញងែកហើយគេធ្វើកម្មវិធីបំពោះភ្នំសាច់សឹកភ្នំសាច់ហ្នឹងដែលកម្មកើតឡើងដោយចេតនាកម្មខ្លះចេតនាកម្មខ្លះប៉ុន្តែកម្មហ្នឹងវាដាច់អត់មាននៅកំពូលភ្នំសាច់ហ្នឹងទាំងអស់ទេអ្នកខ្លះយល់មិនទាន់ឲ្យតពូនភ្នំសាច់ដាច់កម្មដឹងអាដាច់អស់ហើយចឹងទៅទាត់ម៉ែទម្លាក់លើផ្ទះមកពូនគេដែរដាច់អត់ដាច់ទេនឹងអាកម្មហ្នឹងវាដាច់ដរាបណាវាជាអចេតនាកម្មឬក៏លហុកម្មញោមស្រាប់លោកអត់ទាន់ណាអាលហុកម្មកម្មស្រាលហើយនឹងអចេតនាកម្មកម្មដែលកើតឡើងដោយមិនមានចេតនាអាកម្មខ្លះនេះគឺវាមិនមានចេតនាក្នុងការប្រព្រឹត្តទេប៉ុន្តែវាកន្លងដែរនឹងឧបមាថាអាសត្វខ្លះហ្មងនឹងដូចថាមិនមានចេតនាចង់នឹងសម្លាប់វាទេប៉ុន្តែដល់ពេលហើយស្រាប់តែវះដៃទៅទៅងាប់វាសត្វខ្លះមិនមានចេតនានឹងសម្លាប់ទេដើរជន់វាចឹងទៅកម្មខ្លះដោយកម្មកើតឡើងដោយអចេតនាកម្មកម្មស្រាលឬក៏លហុកម្មកម្មធម្មតាដូចថានិយាយដើមគេតិចតួចចឹងទៅនឹងវាផ្លិចខ្លួនទៅវាកើតបាបដែរប៉ុន្តែបាបនឹងវាបាបស្រាលដល់ចឹងណពូនក្នុងសាច់ប្រាច់កម្មទៅពៀទាំងឡាយហ្នឹងអាកម្មតូចតូចហ្នឹងវាអាចដាច់ទៅឧបមាដោយលោកសំដែងអាបាត់ចឹងដែរចាក្រោយពេលផុតរលត់ទៅគឺខ្លួនយើងតែមួយគត់អត់មានអ្នកណាពឹងបានទេប្តីយើងប្រពន្ធយើងកូនយើងពឹងបានតែឥឡូវហ្នឹងទេបងឥឡូវហ្នឹងពឹងកូនបានយាយហេវអីប្រាប់កូនកូនរនឹងមកឈឺជាក្តៅរងាកូនយកទៅពេទ្យពឹងបានឥឡូវហ្នឹងប៉ុន្តែដល់ទៅមុខទៀតអត់មានប្តីពឹងប្រពន្ធប្រពន្ធពឹងប្តីកូនពឹងម្ដាយម្ដាយពឹងកូនអត់មានពឹងអ្នកណាបានទេគឺយើងម្នាក់ម្នាក់យើងទៅផ្សេងផ្សេងពីគ្នាតែប្តីយើងនោះក៏ទៅផ្លូវផ្សេងយើងទៅផ្លូវផ្សេងបើចង់ទៅជាមួយគ្នាបើតើប្រព្រឹត្តធម៌ស្មើគ្នាគេហៅថាទានសមៈសីលសមៈភាវនាសមៈនោះណាបញ្ញាសមៈនោះណានឹងប្រព្រឹត្តធម៌នឹងស្មើគ្នាបរិសុទ្ធដូចគ្នាអានឹងទៅផ្លូវជាមួយគ្នាប៉ុន្តែបើថាមិនមានធម៌ទាំងអស់នឹងជាមួយគ្នាសេចក្តីបរិសុទ្ធមិនមានដូចគ្នាទេទោះប្តីប្តីប្រពន្ធក៏ទៅផ្លូវផ្សេងគ្នាដែរអញ្ចឹងយើងកុំភ្លេចសតិព្យាយាមចម្រើនសេចក្តីល្អសន្សំកុសលធម៌ក្នុងចិត្តនឹងទុកឲ្យហើយហើយកុំធ្វេសប្រហែសកុំមានសេចក្តីប្រមាទនឹងអ្នកខ្លះមានសេចក្តីប្រមាទថាអញមិនទាន់ឈឺអញបែបមិនទាន់ស្លាប់ទេអញមិនដែលឈឺសោះមានអ្នកខ្លះតាំងកើតមកអត់ដែលឈឺទេញោមគាត់តែខ្យល់ចាប់អីតិចតួចទេនឹងអាខ្លាំងសុខភាពគាត់ប្រកែអញ្ចឹងគាត់វែងនឹងអាសុខភាពខ្លួនឯងទៅអាយាយអញមិនទាន់ទៅសុំសិលធ្វើបន់នេះអញមិនដែលឈឺបងនឹងអាអ្នកឈឺទៅតក់ទៅតក់អត់ទាំងស្លាប់ផងចុះមុំអញមិនដែលឈឺសុខភាពអញមុំតអញ្ចឹងបែបមិនតងាប់ទេអញនឹងអាហ្នឹងព្រះអង្គសម្ដែងថាអារោគខ្យមតោមនុស្សហ្នឹងស្វឹងនឹងខ្លួនឯងតែអត់មានរោគប៉ុន្តែអាមនុស្សអួតខ្លួនឯងតែអត់តែឈឺហ្នឹងដល់ពេលបាត់បាត់ឈឹងហ្មងដល់ទៅទៅហ្មងណាញោមញោមប្រុសអាត្មាឃើញច្រើនណាអាណាដើរអួតតែអត់ដែលឈឺហ្នឹងប៉ុន្តែពេលទៅទៅហ្មងប៉ុន្តែមនុស្សឈឺបតោកសរោមព្រឹកល្ងាចព្រឹកល្ងាចអាមនុស្សហ្នឹងអត់ងាយទៅណាវិញដែរនៅហ្នឹងដល់អង្គៀមកូនអស់ស្រែអស់ផ្ទះអីអាលីងទៅបានទៅហ្នឹងប៉ុន្តែបើអាអ្នកអត់ដែលឈឺណាអាហ្នឹងទៅទៅហ្មង ណាអឺចឹងបានព្រះថាកុំឲ្យស្វឹងតែខ្លួនឯងវាអត់មានរោគហ្នឹងអាសេចក្តីស្លាប់ហ្នឹងអត់មានប្រកាន់ថាតឈឺច្រើនបានស្លាប់អាអ្នកមិនសូវឈឺអត់ស្លាប់អត់ទេតែដល់ពេលដល់វេលាទៅហ៎អាមួយទៀតកុំឲ្យស្វឹងនឹងទ្របថាខ្លួនឯងមានថាអ្នកថាអ្នកម៉ូតូនោះមានសេចក្តីប្រមាទធ្វេសប្រហែសអត់ធ្វើបុណ្យព្រោះយល់តែអញវាមានទ្របច្រើនហ្នឹងហើយអញណែជិះ570បែបអត់ងាប់ទេអញអញជិះ570ហើយនឹងអញជិះរោរយហើយតម្លៃ2លាននោះបែបអត់ងាប់ទេតតាតាជិះអទេសគោឯនោះបាទស្លាប់បងអត់ទេយាយបងអត់មានកំណត់នៅលើទ្របអត់មានកំណត់នៅលើមានរោគមិនមានរោគទេតែដល់ពេលដល់វេលាគឺទៅហ្នឹងអាយុកយេនមរណៈតអស់អាយុស្លាប់ហើយបញ្ញកយេនមរណៈតអស់បុណ្យស្លាប់ហ่ะកម្មកយេនមរណៈតកម្មមកកាត់ផ្ដាច់ទៅបងអាសេចក្តីស្លាប់នោះវាមាន3ដូចអាត្មាធ្លាប់បញ្ជាក់ញាតិញោមណាអ្នកខ្លះស្លាប់ដល់អស់អាយុអ្នកខ្លះស្លាប់ដល់អស់បុណ្យអ្នកខ្លះស្លាប់មកកាត់កម្មមកកាត់ផ្ដាច់អាកម្មមកកាត់ផ្ដាច់ហ្នឹងអត់តាន់អស់អាយុអស់បុណ្យទេអត់តាន់ដល់ពេលទៅស្លាប់ទេប៉ុន្តែគេដើរដើរគេកាប់ស្លាប់ទៅគេបាញ់ស្លាប់ទៅឡើងចុងថ្នោតធ្លាក់ចុងថ្នោតជិះឡានឡានកិនអញ្ចឹងទៅអាហ្នឹងគេហៅថាសត្វហ្នឹងស្លាប់ដោយកម្មវាមកកាត់ផ្ដាច់ហ្នឹងហើយវាមិនតាន់ដល់ពេលវេលាត្រូវអាយុអស់ទេប៉ុន្តែកម្មដែលយើងជពាក់គេពីមុនមកដល់ពេលដល់វេលាគេត្រូវមកយកយើងចឹងណតែដល់ពេលដល់វេលាទៅកុំអួតតែឯងមិនដែលឈឺកុំអួតតែឯងមានទ្រព្យច្រើនអាមួយទៀតព្រះអង្គសម្ដែងថាវយមតោស្វឹងនឹងវ័យខ្លួនឯងទៅឯងទៅមក60ឯងទៅមក70ឯងកុំអាលចូលវត្តម៉ែយើងឯងមើលម៉ែយើងស្លាប់96ឲ្យយើង105ហើយម៉ែឲ្យឲ្យយើងយាយតាគាត់ហូបតែប្រហុកហ្នឹងគាត់បាន105ហើយយើងហូបសាភីហ្សាបែប160នោះបានងាប់អញ្ចឹងកុំអាលកុំអាលទៅធ្វើប៉ុនអីឥឡូវទៅមិនចិត្តចាំមើលដល់95អីទៅចាំទៅសុំសិលអាហ្នឹងគេហៅថាវយមតោស្វឹងនឹងវ័យខ្លួនឯងហ្នឹងហើយគិតថាម្ដាយឪពុកគាត់ស្លាប់100ជាង9ជាងអញ្ចឹងខ្លួនឯងជាកូនគាត់បែបបាន100ជាងដែរអត់ទេនឹងអត់មានសេចក្តីស្លាប់នឹងកាន់តាមដំណពូជទេសេចក្តីស្លាប់អត់មានកំណត់នៅលើទ្រព្យទេសេចក្តីស្លាប់អត់មានកំណត់នៅលើខ្លួនមិនមានរោគឬមានរោគទេដោយថ្មនិយាយខាងដើមតអស់អាយុស្លាប់តអស់បុណ្យស្លាប់កម្មមកកាត់ផ្ដាច់ស្លាប់ចុះបើយើងដឹងតែមិនទៀងអញ្ចឹងបានព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងឲ្យយើងខំប្រឹងភ្ញាក់រលឹកជាយាមចម្រើនទៅនៅសេចក្តីល្អសន្សំកុសលធម៌ទុកឲ្យហើយកុំធ្វេសប្រហែសញោមណាកុំធ្វេសប្រហែសទាំងអស់គ្នាកុំឲ្យខ្លួនយើងប្រឡាក់ដោយបាបតែប្រឡាក់ដោយបាបហើយជាប់រហូតញោមជាប់ហើយអាបាបហ្នឹងព្រះអង្គសម្ដែងថាឲ្យទុកឲ្យសេចក្តីក្តៅកាហាយយើងក្នុងលោកទាំងពីរពាក្យថាលោកទាំងពីរមានន័យថាតកណាប្រព្រឹត្តបាបហើយអាឡូវហ្នឹងក៏វាក្តៅកាហាយក៏វាកើតទុកដល់អាដាច់ខ្យល់ទៅកើតមកមួយជាតិទៀតក៏វានៅតែក្តៅកាហាយវាកើតទុកយល់យល់លោកនិយាយញោមចឹងបានព្រះអង្គសម្ដែងថាអ្នកណាធ្វើអាក្រក់ក្តៅកាហាយកើតទុកក្នុងលោកទាំងពីរហ្នឹងមានន័យថាអាឡូវហ្នឹងក៏វាកើតទុកដល់អាស្លាប់ហើយកើតមកមួយជាតិទៀតក៏នៅតែអាកម្មហ្នឹងវាតាមឲ្យទុកយើងដែរហើយព្រះអង្គសម្ដែងថាអបសិទ្ធគ្នាថាអ្នកធ្វើបុណ្យក៏ដូចគ្នាអាអ្នកធ្វើសេចក្តីល្អក៏រមែងឲ្យយើងសុខក្នុងលោកទាំងពីរគឺយើងធ្វើល្អជាតិហ្នឹងយើងសប្បាយចិត្តយើងកើតសេចក្តីសុខផ្លូវចិត្តទាំងជាតិហ្នឹងផងហើយជាតិក្រោយផងមកឧទាហរណ៍ដូចណញាតញោមទាំងអស់គ្នាឧទាហរណ៍ដូចយាយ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 អឺប្រូក្រាមប៉ុនអាចារ្យញោមមើលមើលនេះចេះអូប្រូក្រាមរកមិនឃើញណ៎នេះអឺអឺអឺយើងអ្នកធ្វើប៉ុនក៏ដូចគ្នាអញ្ចឹងដែរដូចអ្នកធ្វើបាបអញ្ចឹងដែរឧទាហរណ៍ដូចញោមញោមញោមយឹមហើយញោមខុនណាណាញោមយឹមអូញោមយឹមហើយណាញោមខុននេះញោមខុនណាហើយចុះញោមភីនោះនៅណាញោមភីអអត់ស្រួលខ្លួនណាញោមភីនោះត្រូវយ៉ាងម៉េចអូពុកហ៎អឺណអញ្ចឹងឧទាហរណ៍ថាញោមភីញោមយឹមញោមខុនឬញោមទាំងអស់គ្នាយើងជាតិហ្នឹងដូចញោមទាំងអស់គ្នាអ្នកនៅមុខអាត្មាណាកុំនិយាយតែញោមញោមញោមយឹមហើយញោមខីចុះយើងនិយាយទាំងអស់គ្នាញោមខុនណយើងទាំងអស់គ្នាហ្នឹងតាំងញោមតាំងអាត្មាដូចអត់មានពីណាសល់លុយ100លានដុល្លារក្នុងបិទនាគារទេញោមហ៎ហ៎មើលមើលមានពីណាមាន100លានដុល្លារឥឡូវកុំថា100លានថា1លានដុល្លារចុះនៅមុខហ្នឹងមានអ្នកមានទេត្រឹម1លានណាអើយើងអត់មានលុយត្រឹមទោះ1លានដុល្លារក៏យើងអត់មាននៅធនាគារដែរប៉ុន្តែញោមយឹមម៉ៃញោមខុននេះហូបបាយអាញឹមសើចលន់ផ្ទះ2ផ្ទះ3នោះហ្នឹងហើយជួនកាលអត់មានបាយមកហូបឆ្ងាញ់ទេប៉ុន្តែចលុកតែប្រហុកទេប៉ុន្តែសើចពីរអ្នកប្តីប្រពន្ធសើចលន់ផ្ទះ2ផ្ទះ3សบายចិត្តមិនដែលចេះកើតទុកសំណួរសួរថាតើ អាសេចក្តីសុខនឹងវាកើតមកពីមានទ្រព្យអាសេចក្តីសុខនឹងវាកើតមកពីយសស័ក្តិអាសេចក្តីសុខនឹងវាកើតមកពីអ្វីគឺកើតមកពីសេចក្តីល្អផ្លូវចិត្តរបស់គាត់ទោះបីគាត់ហូបប្រហុកប៉ុន្តែប្រហុកដែលគាត់ហូបនឹងគឺបានមកដោយសច្ចរិតយុត្តិធម៌ពីញើសឈាមរបស់គាត់ហ្នឹងចឹងគាត់ហូបប្រហុកមែនប៉ុន្តែហូបទាំងអញឹមសบายចិត្តមែនទេញោមខុនសบายចិត្តអត់កើតទុកសោះប៉ុន្តែអ្នកមានមន់ស្ងោស៊ីប៉ុន្តែមន់បានមកពីប្លន់គេអញឹមកើតទេញោមអញឹមកើតទេហ៎យើងមានលុយត្រឹម10 20ម៉ឺនលុយខ្មែរយើងសើចសบายចិត្តតែអាអ្នកមានលុយ10 20លានដុល្លារបានមកដោយញើសបានមកដោយកັບកេងប្រវាញ់គៀបសង្កត់ជិះជាន់គេអាហ្នឹងសบายចិត្តកើតទេអត់ទេជួនកាលពងដេកផ្ទះវិឡាដេកលើសាឡុងមែនប៉ុនពីអ្នកដៃពងពងគិតទៅអញអញយើងវិឡានឹងបានមកដោយមិនសូវស្រួលទេមិនដឹងថ្ងៃណាគេដាក់ខ្នោះយើងអូសយកទៅទេអាពងដេកគិតហ្នឹងណាមិនដឹងថ្ងៃណាអស់យោះអស់ស័កអស់ឋានៈអស់ទួនាទីមិនដឹងថ្ងៃណាគេរមូលហេតុរផោះតាងឃើញមិនដឹងថ្ងៃណាជាប់គុកជាប់ខ្នោះជាប់ច្បាក់ដេកភ័យរហូតមួយជីវិតកើតទុករហូតទៅណាមកណាដាក់មុខសំយ៉ងចុះជួនកាលទៅធ្លាប់លួចប្លន់គេដល់ឃើញអាម្ចាស់ទ្រព្យហ្នឹងគេអត់ដឹងសោះគ្រាន់តែកលេសឃើញមុខគេរត់គេចពីមុខគេឃើញឃើញអាសេចក្តីទុកហ្នឹងហ៎កុំថាឡើយដល់ប្លន់ទ្រព្យគេច្រើនសំបីតែលួចមន់គេមួយហ្នឹងណាអ្នកណាធ្លាប់មួចមន់គេដឹងហ៎លួចមន់គេមួយអាម្ចាស់មន់គេអត់ដឹងទេប៉ាណាអ្នកដឹងញោមអាណាអ្នកដឹងអ្នកខ្លួនយើងហ្នឹងគឺដឹងលួចមន់ម៉ែក្អឿនបានមួយយកមកដល់ផ្ទះចុះអូនឯងទៅយកមន់ពីណាមកផ្ទះយើងមានមន់ទេខ្ញុំយកមិញទៅរំធុងបាសគេហើយឃើញមន់ហ្នឹងវានៅដូចដូចតកោកាច់នៅវល់វល់នៅក្បែរលបងទាញមកមន់យាយអឿនអឺអញទៅលួចមន់យាយហ្នឹងយាយហ្នឹងជាអាក្រក់ណាស់ណាហើយតែគាត់ដឹកងាប់ហើយអញទៅទៅយកឡើងលើផ្ទះផុតយកឡើងទៅផ្ទះផុតអត់ឲ្យកូនលួចទេប៉ុន្តែកូនលួចគេមកបានយកឡើងលើផ្ទះលឿនយកឡើងលើផ្ទះផុតហើយដល់ពេលបោចរោមហើយយករោមនឹងទៅកប់គល់ចេកណាកុំឲ្យយាយអឿនឃើញរោមផ្ទះយើងអត់ចាំមន់ឃើញទេមិនតាន់បានស៊ីផងភ័យបាទហើយហើយដល់ពេលស៊ីហើយអាសល់តែឆ្អឹងហើយហ្នឹងណាណែឯងកុំបោះឆ្អឹងទៅក្រោមផ្ទះប្រយ័ត្នឆ្កែវាពំអាតាត់តាយាយនឹងឃើញឆ្អឹងមន់គាត់ដឹងស៊ីយើងលួចមន់គាត់ស៊ីពីព្រោះផ្ទះយើងអត់ចាំមន់ចាក់ភ័យតាំងអាឆ្អឹងមន់ហ្នឹងទៀតហ្នឹងហ่ะដល់ស៊ីខ្ទេចអស់ចូលក្នុងពោះហើយហ្នឹងណាដល់ពេលដើរទៅកលែកឃើញមុខយាយអឿនចុះយាយអឿនមើលមុខអញមែនអញសង្ស័យនឹកក្នុងចិត្តអញសង្ស័យយាយនឹងដឹងអញលួចមន់គាត់ហើយអាយាយនេះអត់ដឹងអីសោះហើយដល់ដើរតាមផ្លូវទៅកលែកឃើញប៉ូលីសប៉ូលីសដើរមកគ្រាន់តែកលែកឃើញប៉ូលីសអូអញសង្ស័យយាយអឿនប្តឹងប៉ូលីសចាប់អញហើយមិនស្រួលអានេះគេអត់ដឹងអីសោះហ្នឹងណាឃើញឃើញយើងរស់នៅទាំងភ័យខ្លាចសេចក្តីអាក្រក់ហ្នឹងវាឲ្យយើងភ័យវាឲ្យយើងកើតទុកក្តៅក្រហាយអញ្ចឹងឃើញទេដេកមិនលក់នៅមិនសុខចឹងបានព្រះអង្គសម្ដែងត្រូវណាស់ព្រះអង្គថាបើចង់បានសេចក្តីសុខកុំប្រឡាក់ដោយសេចក្តីអាក្រក់ហើយញោមអត់ប្រឡាក់ដោយសេចក្តីអាក្រក់ឃើញយើងសប្បាយចិត្តទេចង់យើងហូបប្រហុកក៏យើងនៅតែសើចប្តីប្រពន្ធយើងសប្បាយចិត្តរីករាយមិនដែលចេះខ្វល់ខ្វាយកើតទុករឿងអីទាំងអស់ហើយញោមរៀនពិចារណាតែប៉ុណ្ណេះបានណាពិចារណាថាអ្នកធ្វើល្អណាយាយតាដើរទៅស្រាប់ធរពីអ្នកចាស់ចាស់ដូចញោមមកស្រាប់ធរថ្ងៃហ្នឹងយប់បន្តិចបានទៅដល់ផ្ទះចឹងយាយនេះដើរម្នាក់ឯងតែឈើច្រត់មួយហ្នឹងមិនដែលមានកវិតញោមមកស្រាប់ធរថ្ងៃហ្នឹងមានដាក់បថៅមកក្នុងកបោបមកតាមទេហើយមានដាក់កវិតខ្លីការពារខ្លួនអីមកតាមទេមានដាក់កភ្លើងខ្លីអីមកតាមទេអត់ទេមិនដែលមានយាយណាមកដាក់កភ្លើងខ្លីក្នុងកបោការពារខ្លួនឬដាក់បថៅមួយការពារខ្លួនសំណួរសួរតាហេតុអីបានយាយនឹងដើរយប់ប្រលប់ម្នាក់ឯងមិនដែលដាក់កវិតខ្លីមិនដែលដាក់កភ្លើងខ្លីបថៅការពារខ្លួនមកពីគាត់ដឹងថាខ្លួនគាត់អត់ដែលទៅធ្វើបាបអាណាគាត់មិនដែលទៅធ្វើអាក្រក់ដាក់អាណាអញ្ចឹងអញដើរមិនដែលចេះខ្វល់តែកើតទុកខ្លាចក្រែងលោកគេលបកាប់ត្រូវដាក់បថៅដាក់កវិតការពារខ្លួនទេមែនទេញោមមែនទេមែនទេប៉ិនបើអាមនុស្សធ្វើមិនសូវស្រួលកុំថាដើរយប់ប្រលប់ដូចយាយតាអាតាំងថ្ងៃចេះហ្នឹងគ្រាន់តែចុះពីលើឡានមានអាស្វែងមានអាស្ដាំចុចចផ្លេដាក់គេដាក់ឯងចពេចចហ្វាច់មានអាកំភ្លើងខ្លីភ្លើងផ្លេងរត់ចែកជើងគ្នាអាហ្នឹងសំណួរសួរតែប៉ិននិយាយចេះប៉ះពាល់គេញោមណាញោមពិចារណាមើលបើយើងអ្នកធ្វើល្អយើងអត់ភ័យទេយើងដើរទៅណាក៏ដើរយប់ក៏ដើរតែខ្លួនទៅទេមិនខ្ជះខ្ចីខ្វល់ដាក់កវិតដាក់បថៅការពារខ្លួនដូចម៉ែនប៉ែនរនគាត់ច្រៀងតែខ្លួនខ្ញុំមួយមិនព្រួយសោះឡើយណាមែនទេយាយខុនដើរដោយសบายចិត្តមិនចេះខ្វល់ជាប់ជាពាក់ខ្វល់កើតទុកភ័យព្រួយខ្លាចអាណាធ្វើសេចក្តីអាក្រក់ដាក់ខ្លួនទេព្រោះយើងដឹងខ្លួនយើងយ៉ាងច្បាស់ថាយើងអត់ដែលទៅបៀតបៀនអាណាដល់អញ្ចឹងចិត្តយើងយើងមិនដែលចេះភ័យព្រួយតែខ្លាចគេមកធ្វើបាបយើងអីអត់ទេដល់អាមនុស្សធ្វើអាក្រក់ណាស់តែថ្ងៃចេះហ្នឹងកុំថាដើរយប់ដូចយើងដូចម៉ានិយាយមិញអញ្ចឹងចុះពីលើឡានមិនទាន់ភ្នែកស្វែងស្ដាំសវ៉ាឡើងឡានវិញឲ្យលឿនហ្នឹងហើយដោយសារអីដោយសារដឹងតែខ្លួនឯងធ្វើមិនសូវស្រួលដល់ធ្វើមិនសូវស្រួលដើរក៏ភ័យដេកក៏ភ័យយប់ក៏ភ័យថ្ងៃក៏ភ័យ តនេះយើងយកមកធ្វើជាមេរៀនសម្រាប់ជីវិតយើងថាអញ្ចឹងហ្នឹងហើយណប៉ុណ្ណឹងចុះសូមបានបនបានសល់តាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនាហើយមិនយីខុននេះចេះសើចបែបត្រូវរឿងហ៎ហ្នឹងហើយអឺណែបែបខ្ញុំយីមអត់សូវខ្វល់មែនណាអឺហ្នឹងហើយកូនអាម៉េចទៅប្រពន្ធអាម៉េចទៅណអឺហ្នឹងហើយបានចប់អឺបានបនបានសល់ជួបនាថ្ងៃក្រោយយប់ហ៎ចាំស្ដាប់តាមវិទ្យុមើលតាមប្រព័ន្ធទំនើបទៀតចោប៉ុណ្ណឹងបានបនបានសល់តាមបនិស័យជ្រះថ្លារៀងរៀងខ្លួនឯងឲ្យជ្រះថ្លាក្នុងបនកុសលទាំងអស់គ្នានេះញោមណាសូមអនុមោទនាអឺបានចប់ហើយយើងអត់បានស្ដាប់ស្ដាប់ហើយយើងអត់ដែលបានយកទៅគិតពិចារណាត្រេះរេះសង្វេគពិចារណាពីសង្គមជាតិវប្បធម៌ប្រពៃណីដែលដូនតាយើងលោកប្រឹងណាស់ប្រឹងធ្វើម៉េចឲ្យជាតិយើងរីកចម្រើនប៉ិនយើងអត់មានបេះដូងណាជាតិនិយមដូចជាតិដតីយើងគួរមានបេះដូងជាតិនិយមទាំងចាស់ទាំងក្មេងប៉ិនញោមហើយម៉ាមិនដឹងថាបន្ទោសអ្នកណាទេចាស់គេឲ្យអត់ឃ្លានក្មេងគេឲ្យសបាយនឹងអបាយមុខណបានបាថាបើមានកូនប្រុសកំអាលឲ្យទៅធ្វើការសំណង់កូនស្រីកំអាលឲ្យទៅធ្វើការរោងចក្ររឿងយើងទៅធ្វើខ្ញុំគេនេះវាគង់ឲ្យបានធ្វើទេហ្នឹងកុំបខំអាហ្នឹងតអស់ផ្លូវផ្លូវតល់មែនទេចាំយើងទៅធ្វើប៉ិនបើថាជីវិតយើងនៅមានត្រូវលើកទឹកចិត្តកូនយើងឲ្យរៀនចប់ចុងចប់ដើមយាយខ្លះកូនស្រីអាយុ5 10អត់តាន់គ្រប់8 10ធ្វើអត្តសញ្ញាណប័ណ្ណទៅសោកមេឃុំ50000ជែកមួយស្និតឲ្យជួយតម្លើងអាយុឆាប់បានធ្វើអត្តសញ្ញាណប័ណ្ណចូលធ្វើការរោងចក្រទៀតសង្វេគណាស់ញោមសង្វេគណាស់នឹងយើងត្រូវលើកទឹកចិត្តកូនយើងកុំឲ្យពិបាកដូចយើងគឺខំឲ្យគាត់រៀនឲ្យចប់ចុងចប់ដើមទាំងអស់គ្នាណាញោមអ្នកព្រៃវែងដាប់តណាញោមអឺនឹងមកសុំប៉ុណ្ណឹងណឲ្យកូនរៀនឲ្យចប់ចុងចប់ដើមអត់ពិបាកដូចយើងទេញោមឲ្យឪគេឪអាត្មាលីសែងរែកពុនធ្វើខ្ញុំគេមកជីវិតនៅតែមិនមានដោយសារអីយើងប្រើកម្លាំងយើងអត់ប្រើចំណេះដូចគេញោមមើលរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីគេសញ្ញេតាមមកខ្វោកចុងបិចគេនឹង20000 30000 100,000ដុល្លារមួយផ្លែតនឹងវាស្រួលអញ្ចឹងដោយសារអីចំណេះចឹងយើងប្រឹងលើកទឹកចិត្តកូនយើងឲ្យរៀនសូត្រឲ្យចប់ចុងចប់ដើមទាំងអស់គ្នាកុំអាលបខំបញ្ញាប់ឲ្យកូនទៅធ្វើការឲ្យគេហើយឃើញញោមឃើញខ្លួនឯងកុំថាលោកចេះនិយាយរាល់ថ្ងៃនេះគឺម្នាក់ម្នាក់ទៅរោងចក្រអស់ហើយទៅធ្វើការសំណង់អស់ហើយកូនខ្មែរយើងហើយអានៅការសំណង់ការសំណង់ទៅអារោងចក្ររោងចក្រទៅអាប្រុសប្រុសដែលសាច់ឈាមល្អល្អនឹងទៅដេកនៅមណ្ឌលកែប្រែនៅក្នុងគុកអស់ទៅមកទៅមណ្ឌលកែប្រែមកមណ្ឌលមកមណ្ឌល1000អ្នកជាង2000អ្នកហើយគ្រប់មណ្ឌលមកប្រទេសញោមគិតណាអាហ្នឹងអ្នកមានលុយយកទៅដាក់មណ្ឌលអាម៉ែឪអត់មានលុយយកទៅដាក់មណ្ឌលនៅឈួតវែងពេញទឹកពេញដីទាំងអស់ចឹងយើងគួរភ្ញាក់រលឹកទាំងអស់គ្នាណាញោមណាប្រឹងទូមានកូនយើងស្ដាប់ហើយយើងហាត់ពុតលត់ដំអប់រំកាយវាចាកូនយើងឲ្យដើរក្នុងផ្លូវមួយដែលល្អប្រសើរឲ្យមើលជាតិចិត្តខាងយើងមើលចិនមើលយួនវាមកវ័យប្រហែលកូនយើងវាមកធ្វើតកែយើងទាំងអស់មកចង្អុលពជាយើងគ្រប់គ្នាហើយខ្មែរយើងជាម្ចាស់ដីយើងនាំគ្នាទៅធ្វើខ្ញុំឲ្យគេនឹងយើងគួរភ្ញាក់រលឹកប៉ុណ្ណឹងហើយយើងត្រូវប្រឹងទាំងអស់គ្នាខំប្រឹងយកចិត្តទុកដាក់ស្ដាប់អ្វីដែលមានប្រយោជន៍រៀនអ្វីដែលមានប្រយោជន៍មើលអីដែលមានប្រយោជន៍ទាំងអស់គ្នាណាញោមណាសូមអនុមោទនាលោកចេះនិយាយម៉ាត់ម៉ាត់ទៅឲ្យប្រទេសជាតិយើងរីកចម្រើនផងឲ្យញោមគ្រប់គ្នាមានផងអាម៉ាបន់ឲ្យតែយាយយាយមានទេប្រសងនេះចង់ឲ្យតែប្រសក់មានទេបងមួយថ្ងៃថ្ងៃបន់ឲ្យប្រសក់មានរកវិធីធ្វើម៉េចឲ្យតែប្រសក់មានកាលណាប្រសក់មានលោកបានចង្ហាន់ក៏បានចង្ហាន់ឆ្ងាញ់មិនយ៉ាងញោមហើយហើយបើប្រសក់ក្រជាពាក់លុយធនាគារព្រលឹមឡើងកវីក្បាលរឿងលុយធនាគារឲ្យលោកតបានបាតាមស្រួលមីមកកញ្ចប់អត់ឲ្យទេណាហ្នឹងអញ្ចឹងណលោកនេះចង់ឲ្យតែប្រសក់រីចម្រើនមានបានទេប៉ិនដើម្បីរីចម្រើនមានបានអត់មាននៅនឹងកតុយលេខអត់មាននៅនឹងតុងទីនអត់មាននៅនឹងខ្ទមអ្នកតាអត់មាននៅនឹងលោកស្រោចទឹកអត់មាននៅនឹងខ្សែចកេះលោកចងអត់មាននៅនឹងខ្សែដៃលោកចងអត់ទេហើយបើលោកចេះចងឲ្យញោមមានអញ្ចឹងលោកចងឲ្យបងប្អូនលោកមុនគេនោះហ្នឹងអាប្អូនលោកបងលោកក្រលហេមលហាមលោកនៅតែជិះម៉ូតូឌុបចឹងយើងភ្ញាក់រលឹកទាំងអស់គ្នាណឥឡូវយើងនិយាយរឿងធរយើងឯនេះបនថ្ងៃហ្នឹងបនឆ្លងបច្ច័យដីចឹងឆ្លងបច្ច័យដីណចេតដីនឹងដូចអាត្មាធ្លាប់បញ្ជាក់ចឹងចេតដីចេតដីជាភាសាសំស្ក្រឹតភាសាបាលីគេថាចេតយៈខ្មែរយើងគេប្រែមកតែកន្លែងដែលយើងគួរគោរពគួរបូជាចឹងកន្លែងណាដែលយើងគួរគោរពគួរបូជាកន្លែងណាមិនសូវច្រឡំគ្នាមានក្បោក្បាច់រចនាខុសពីគេគេហៅតែបច្ចេតដីចែកដីនោះបើយើងចែកទៅមាន4ធំធំទី1គេហៅថាធម្មចែកដីទី2បរិភោគចែកដីទី3ធាតុចែកដីទី4នោះអទេសកចែកដីចែកដីថ្ងៃហ្នឹងគេហៅចែកដីអីញោម ដឹងទេអឺចឹងចែកដីហ្នឹងគេចែកជា4ទេណាញោមទី1គឺធម្មចេតីធម្មចេតីហ្នឹងគឺសម័យដើមសម័យដូនតាយើងតាមវត្តអារាមមួយមួយហ្នឹងគឺគ្រប់វត្តអារាមទាំងអស់តែមានចេតីហ្នឹងគេហៅថាធម្មចេតីចេតីហ្នឹងគេធ្វើក្បោក្បាច់រចនាស្តៀងដូចចេតីដែរប៉ុន្តែមិនមែនដូចចេតីយើងដាក់ធាតុទេចេតីនេះគេធ្វើរបៀបដូចហោត្រៃដូចពហិអញ្ចឹងណាធំក្បោក្បាច់រចនាស្អាតដូចគ្នាអញ្ចឹងប៉ុន្តែខាងក្នុងហ្នឹងគេធ្វើថ្នាក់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 មានទូមានអីដាក់សម្រាប់តម្កល់ទៅនៅកពីក្បួនច្បាប់គ្រឿងសត្រាស្លឹករឹតកពីក្បួនច្បាប់បត្រៃបីដកអាប្រជុំនានាធម្មសង្ឃហៈប្រជុំកងធរស្អីស្អីឲ្យតែកពីក្បួនច្បាប់ហ្នឹងគេយកទៅតម្កល់រៀបជាថ្នាក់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 ឲ្យមានរបៀបទៅហើយទាំងប្រសងទាំងប្រសក់ទាំងក្មេងទាំងចាស់ហ្នឹងចង់រៀនសូត្រអីទៅខ្ចីសភៅហ្នឹងទៅមើលក្នុងចែកដីហ្នឹងគេហៅថាធម្មចែកដីគឺចែកដីតម្កល់ទៅនៅកពីក្បួនច្បាប់ជំនាន់ដើមគឺគ្រប់វត្តអារាមតែមានធម្មចែកដីចឹងបានខ្មែរយើងរីកចម្រើនដោយសារសបោក្បួនច្បាប់សិក្សារៀនសូត្រជំនាន់ដើមហើយមានតែក្នុងវត្តទេអត់មានសាលារៀនអីយើងធ្វើដោយរាល់ថ្ងៃទេគឺចំណេះចេះដឹងចេញពីវត្តទាំងអស់ញោមសិក្សាពីប្រវត្តិខ្មែរយើងពីដើមណាហើយកូនប្រុសនឹងភាកច្រើនគឺអត់រត់រួចពីបួសទេញោមមើលឪពុកម្ដាយយើងចាស់ចាស់នឹងសិតតែន្តិតទាំងអស់សិតធ្លាប់បួសធ្លាប់រៀនហ្នឹងហើយជំនាន់ដើមអ្នកបួសរៀនចេញពីក្នុងវត្តមិនបានបួសរៀនក៏ដោយឲ្យតែធ្លាប់មករៀនសូត្រនៅក្នុងវត្តហ្នឹងទៅវិញទៅដឹងកូនអ្នកណាក៏គេឲ្យដែរបើចៅអធិការវិញកូនចវាយស្រុកគេលើកឲ្យទៅទេហ្មងបងហ្នឹងហើយតម្លៃមានតម្លៃណាស់ជំនាន់ដើមនោះប៉ុន្តែអានេះនិយាយពីដូនតាយើងណាបើសម័យនេះចៅអធិការសឹកទៅតាមស្រួលកវ៉ែលកូនកំមុំគេ3ឆ្នាំគេអត់ឲ្យទេនិយាយពីមុនមានតម្លៃណាស់អ្នកបួសហ្នឹងណាគឺចំណេះចេះដឹងស្អីស្អីចេញពីវត្តទាំងអស់ហើយកពីក្បួនច្បាប់នេះគេតម្កល់នៅក្នុងវត្តអញ្ចឹងចំណេះចេះដឹងក្មេងអីមករៀនក្រោមដើមស្វាយក្រោមដើមពោក្នុងវត្តទាំងអស់មិនទាន់មានសាលាអីដូចយើងឥឡូវអញ្ចឹងបានជាមកពីចំណេះចេះដឹងចេញពីវត្តអារាមហ្នឹងហើយបានរហូតទល់សម័យទំនើបនេះគេធ្វើសាលារៀនក៏មិនដែលធ្វើឆ្ងាយពីវត្តដែរញោមឃើញទេឲ្យតែសាលារៀនធ្វើជាប់វត្តឬក្នុងវត្តដោយសារអីបានអាកន្លែងផ្ដល់ចំណេះដឹងហ្នឹងមកដាក់ក្បែរវត្តនៅក្នុងវត្តទោះបីជាសម័យទំនើបហើយនឹងក៏ដោយដោយសារវាមានជាប់ទំនៀមទម្លាប់ដូនតាយើងថាជំនាន់ដើមគឺយើងចេះចំណេះដឹងចេញពីវត្តយើងរៀនសូត្រចេញពីវត្តប៉ិនក្មេងឥឡូវអត់យល់ថាវត្តមានតម្លៃអីទេយូរយូរចង់បំភ្លេចវត្តអារាមចោលទៀតនោះណាហ្នឹងហើយប៉ុន្តែភាពយើងខ្មែរយើងពីដើមគឺឃ្លាំងវប្បធម៌អរិយធម៌ប្រពៃណីអក្សរសាស្ត្រភាសាទំនៀមទម្លាប់ចំណេះចេះដឹងគ្រប់យ៉ាងគឺចេញពីវត្តទាំងអស់ហ្នឹងហើយអញ្ចឹងបានជាវត្តនោះវាមានតម្លៃណនឹងប្រសង់ជំនាន់ដើមវាមានតម្លៃដោយសារអញ្ចឹងហើយមិនមែនចេះតែរៀនសូត្រទ្រឹស្ដីទេណាលោកជំនាន់ដើមធ្វើក្រែធ្វើតុកធ្វើទូធ្វើអីចេះទាំងអស់មែនទេអាចារ្យមែនទេហ្នឹងអាធ្វើទាំងអស់ហ្នឹងអាស្អីស្អីអាមិនមែនតែចំណេះដឹងផ្នែកទ្រឹស្ដីទេគឺអារបស់របរប្រើប្រាស់លោកចេះទាំងអស់លោកធ្វើទាំងអស់ជាងនៅលោកនឹងទៀតហ្នឹងហើយណាកត់សាលាពហិអីលោកធ្វើតែខ្លួនឯងទេជំនាន់ដើមនោះនឹងណាដាំស្លអីបោកគុកអីចេះទាំងអស់អញ្ចឹងបានគេចេះចង់លើកូនឲ្យណាបើលោកឥឡូវតាមស្រួលដាំបាយខ្លោចហ្នឹងព្រោះមានយាយយាយបំរើទៀតឥឡូវនេះនឹងយាយជីនៅវត្តទៀតបើជំនាន់ម៉ាហ្នឹងទីពឹងខ្លួនឯងឆ្នាំ9ជាងមកបួស96 97នេះគឺដាំស្លខ្លួនឯងដែរណារស់ខ្លួនឯងអញ្ចឹងណចែកដីហ្នឹងអឺគឺគេចែកជា4នឹងទី1គេហៅថាធម្មចែកដីគឺចែកដីសម្រាប់យើងតម្កល់ទៅនៅកពីក្បួនច្បាប់គ្រប់វត្តអារាមគឺតែងមានតែឥឡូវនេះអត់សូវមានទេតាំងពីយើងបែកពីអពតមកហើយកពួយកពីក្បួនច្បាប់យើងក៏ប្រមូលយកទៅដុតចោលអស់ចំនួនអពតនឹងឯងគេមិនចង់ឲ្យអ្នកចេះដឹងច្រើននៅក្នុងស្រុកយើងទេញោមមកយើងសម័យថាបើសិនជាចំណន់នឹងកុំឲ្យមានកើតទុករភឹកនៅបញ្ហានឹងអ្នកចេះដឹងយើងច្រើនណាស់ហើយមកប្រទេសយើងស្ទល់នឹងឥឡូវមិនដឹងថារីកចម្រើនដល់ប៉ុណ្ណាទេជំនាន់នឹងសង្កពូអីនៅផ្ទះខ្ទមនៅក្នុងព្រៃសុំសិតជ្រកកោនពីម៉ាឡេស៊ីនៅឡើយទេមិនទាន់ទៅជារដ្ឋទេហើយពីពេលហ្នឹងមកឥឡូវគេរីកចម្រើនដល់ប៉ុណ្ណានឹងអញ្ចឹងយើងពិចារណាថាដោយសារអីដោយសារសបោធនធានមនុស្សចឹងធនធានមនុស្សរបស់យើងត្រូវបំផ្លាញអស់ទើបប្រទេសយើងដើរថយក្រោយដើររៀងយឺតមិនថយក្រោយទេប្រមុខថ្នាក់ដឹកនាំលោកពងប្រឹងណាស់មកនិយាយចឹងនាំខុសមាត់មានបញ្ហាចឹងណធម្មចែកដីគឺចែកដីដែលយើងតម្កល់ទៅនៅកពីក្បួនច្បាប់ខ្លីប៉ុណ្ណឹងចែកដីមួយទៀតគេហៅថាបរិភោគចែកដីចែកដីទាំង4ហ្នឹងមកធ្លាប់សម្ដែងប៉ុន្តែដោយសារប៉ុនថ្ងៃហ្នឹងប៉ុនចែកដីបើនិយាយរឿងអីផ្សេងខ្លាចខុសចិត្តចឹងមួយទៀតគេហៅថាបរិភោគចែកដីចែកដីដែលយើងធ្វើឡើងសម្រាប់តម្កល់ទៅនៅគ្រឿងឧបបរិខាផ្សេងផ្សេងរបស់សង្ឃជំនាន់ដើមគិតដូនតាយើងគាត់គិតហ្នឹងញោមគាត់ធ្វើអីមួយគាត់គិត គាត់ពេលដែលស្បង់ចពោចាស់ដាច់ដាចក៏គាត់អត់ឲ្យយកលោកយកទៅចោលអរត់អរាយនឹងបាតស្រាក់របស់ប្រើប្រាស់បោះសង់ជាពិសេសបាតហើយជីវរនឹងបាក់បែកដាច់ដាចខូចប្រើលែងកើតគេប្រមូលមករៀបវាឲ្យមានរបៀបរៀបរយនៅក្នុងចេតិយនឹងទុកជារបស់គោរពបូជាអត់ឲ្យយកទៅចោលអរត់អរាយទេព្រោះអីព្រោះរបស់នឹងជារបស់ដែលកើតពីសទ្ធាញើសឈាមរបស់បរិស័ទគេខំទិញគេខំសំលុយទិញយកមកប្រគេនអញ្ចឹងប្រើលែងកើតក៏អត់ឲ្យយកទៅចោលអរត់រាយដែរទាំងស្បង់ទៅជាពក្តីគេគោរពគេថ្វាយអង្គមបាតក្តីគេលើកផុតផុតថ្ងាសអញ្ចឹងទោះប្រើលែងកើតក៏គេមិនឲ្យចោលរត់រាយដែរគេយកទៅតម្កល់ទុកវាឲ្យមានរបៀបអញ្ចឹងទុកជាទីសក្ការៈហាក់បីដូចជាអឺអឺអឺដូចមន្ទីរវប្បធម៌គេប្រមូលអារបស់ចាស់ចាស់យកមកដាក់តម្កល់អញ្ចឹងណាទៅជារបស់ដែលកូនចៅនឹងត្រូវគោរពបូជាដែរគេអត់ឲ្យចោលរត់រាយទេហ្នឹងគេគិតដល់ប៉ុណ្្នឹងទៀតហើយយើងរាល់ថ្ងៃមកពីអត់មានបរិភោគចេតិយហ្នឹងហើយបានជាលោកស្បង់ចាស់ចាស់ហ្មមហ្មមចេះយកកវត្តចោលបែបែលបងហើយយាយយាយនេះលួចយកមកបាំងក្រងស្រូវអស់ហ្នឹងហើយមកឃើញអ្នកព្រៃវែងនេះជួនកាលយកចពោលោកបាំងក្រងស្រូវអញ្ចឹងទៅបាំងអាថ្ងៃផ្ទះគាត់អញ្ចឹងទៅហើយអាស្បង់នេះជួនកាលកូនគាត់យកមកស្លៀកធ្វើកម្មាដោយកសែងអញ្ចឹងស្លៀកឲ្យក្បាលកោរងោហើយវាយបាល់យាយកលែងមកមួយផ្លែតចុំលោកវត្តណាវាយបាល់តាមពិតកូនយាយហ្នឹងដោយថាស្បង់ចពោវាអត់មានកន្លែងទុកដាក់ដោយពីមុនទៀតណាហើយខ្មែរយើងមានទម្លាប់មួយទៀតទម្លាប់ថាណអឺអាដែងណែណែកូនអារឹសកូនឈឺនោះណាអឺកូនឈឺហ្នឹងបើកូនម៉េងតូចតូចដែលកើតមកឈឺហ្នឹងឈឺច្រើនហ្នឹងគេច្រើនមានជំនឿជឿជាក់លើរឿងមួយថាបើទៅលួចស្បង់ចពោលោកមកកាត់កៅអៅឲ្យក្មេងពាក់អាហ្នឹងក្មេងហ្នឹងដឹងអាជាជំងឺអាត្មាជាគិតចូលបើទៅសុំលោកវាមិនក៏ចាំបាច់លួចក៏ថាសុំអត់សូវប្រកែទេអាហ្នឹងលួចបានប្រកែនេះវាមានអាក្បួនជំនឿចឹងទៀតហ្នឹងអត់ទេអើចុះបើទៅលួចប៉ះចពោលោកក្មេងៗអីមួយថ្ងៃលោកគុកម្ដងមកអញ្ចឹងទៅវិញលោកគុហើយចុះបើចពោលោកតាចាស់ចាស់អាយុ80 90លេងកន្លះខែមួយខែអីបានកូនសិស្សគេគុឲ្យម្ដងឯងទៅលួចរបស់លោកហ្នឹងងាប់កូនយើងនេះទៀតណាវាមិនមែនបានជាទេបើទៅកើតជំងឺអីផ្សេងទៀតដូចយាយខ្លះឃើញលោកតាចាស់ចាស់នឹងទៅសុំថ្វាយអង្គមលោកគ្រូឲ្យអែលក្បាលកណាតិចមកឬលោកគ្រូឲ្យសុំខ្សែដៃមួយមកនឹងលោកគ្រូស្រោចទឹកឲ្យមកផ្តិលមកហើយបើមិនមានទឹកមិនមានខ្សែដៃទេដូចគ្រូលោកគ្រូជួយស្រោះទាំងមាត់ដាក់លើក្បាលបន្តិចបានដែរនឹងហើយដូចថាជឿខ្លាំងណាស់ដូចគ្រូណាលោកតាណាប៉កែអីចឹងលោកនេះដូចបានចិត្តដែរគេឲ្យដោះទាំងមាត់ដោះផាច់លោកនេះថ្លើមប្រភេទអេយាយនេះបានថ្លើមមកមួយគេដែរនឹងណជំនឿទាំងឡាយត្រូវប្រកបព្រមដោយបញ្ញាទើបយើងដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាណាអឺអញ្ចឹងចេតិយទី2មិញហ្នឹងគឺបរិភោគចេតិយឥឡូវយើងកុំនិយាយចេតិយផ្សេងទៀតហើយចេតិយទី3ហ្នឹងគេហៅថាឧទេសកចេតិយចេតិយហ្នឹងគេធ្វើឡើងសម្រាប់ទិសដៅរលឹកនឹកគុណព្រះដ៏មានពភៈនៃយើងដូចមកថាចេតិយគេធ្វើសម្រាប់តម្កល់ព្រះចង្គមកែវព្រះបរមសារីរិកធាតុហ្នឹងអឺបស័យស័ករបស់ព្រះអង្គជាដើមលក្ខនឹងលក្ខនឹងចេតិយណាដែលគេធ្វើឡើងដើម្បីទិសដៅរលឹកនឹកគុណព្រះដ៏មានពភៈគេហៅថាឧទេសកចេតិយចុះចេតិយយើងថ្ងៃហ្នឹងគេហៅអីញោមម្ចាស់ចេតិយអត់ស្គាល់ទេអញចេតិយថ្ងៃហ្នឹងគេហៅថាធាតុចេតិយចេតិយដែលយើងធ្វើឡើងសម្រាប់តម្កល់ទៅនៅអដ្ឋិធាតុរបស់លោកអ្នកមានគុណមានម្ដាយមានឪពុកមិនថាតែតម្កល់ធាតុទេយើងយើងយើងបញ្ចុះគាត់ក្នុងហ្នឹងក៏គេហៅថាធាតុចេតិយដែរឲ្យតែចេតិយទាំងឡាយណាដែលធ្វើឡើងសម្រាប់ដាក់និងសាកសពដាក់អដ្ឋិធាតុរបស់លោកអ្នកមានគុណណាមេដាបៃតាបងប្អូនជីដូនជីតាញាតិដែលស្លាប់ទៅនោះគេហៅថាធាតុតុចេតិយយើងយើងចាំថាចេតិយយើងថ្ងៃហ្នឹងគឺធាតុចេតិយសរុបមកចេតិយហ្នឹងអាត្មាប្រែខាងដើមមានន័យថាកន្លែងយ៉ាងម៉េចកន្លែងម៉េចចេតិយហ្នឹងមកប្រែមិញកន្លែងទៅអីហេចេតិយហ្នឹងប្រែមកថាកន្លែងដែលយើងគួរគោរពគួរបូជាកន្លែងហ្នឹងណាចឹងកន្លែងហ្នឹងធ្វើឲ្យត្រូវនាំគ្នាគោរពត្រូវនាំគ្នាបូជាជ្រះថ្លាអាសាមកថ្វាយអង្គមអាសាមកដាក់ទឹកអាសាមកដាំផ្កាអាសាមកបោសមកសម្អាតមកជូតមកលាងតលតែយើងអាសាមកគោរពបូជាផងបានបានបុណ្យហើយបើគ្រាន់តែធ្វើហើយមួយឆ្នាំអីអត់ដែលមកអើតម្ដងផងឲ្យក្មេងលេងឈូឲ្យគោអាចដាក់ឲ្យឆ្កែនោមបច្រាស់អាហ្នឹងមិនមែនកើតបុណ្យទេទៅកន្លែងកើតបាបទៅវិញចឹងធ្វើហើយកន្លែងហ្នឹងត្រូវអាសានាំគ្នាមកបោសមកសម្អាតមកដាំផ្កាមកដូរទឹកមកលាងមកជូតអាហ្នឹងបានយើងបានបុណ្យរាល់ពេលរាល់វេលាព្រោះព្រះអង្គសម្ដែងអានិសង្សចេតិយសម្បត្តិសមិច្ឆន្តាអ្នកណាសាងបចេតិយឈ្មោះថាសាងសាលាបង្កើតបុណ្យចឹងដើម្បីឲ្យកើតបុណ្យទៅបានតនាំគ្នាអាសាមកគោរពមកសម្អាត ហើយធ្វើដាក់វត្តចេះផងណាបើយើងអត់អាសាមកមើលទេក្មេងញៀនឆ្នាំញៀនអីវាមកតពិសតពិសពេញហ្នឹងនឹងប៉ិនប្រវត្តិស្រុកស្រែមិនសូវអីទេបើនៅពេញផងបើអត់អាសាទៅមើលទេពេលទៅបាំងស្គលអីចូលមិនចុះទេមេងមេងញៀនឆ្នាំញៀនអីនោះវានោមបច្រាស់វាយករបស់របរទៅហូបចុកកក្រិកកក្រក់នៅលើហ្នឹងអញ្ចឹងតើយើងអាសានាំគ្នាមកសម្អាតនឹងណាមកបោសមកជូតមកលាងអាហ្នឹងនាំឲ្យកើតបុណ្យកើតកុសលហើយនិយាយរួមធ្វើដាក់តាណាក៏ដោយដាក់នៅក្នុងវត្តវាអាចបានបុណ្យច្រើនជាងនៅក្រៅវត្តជួនកាលនៅផ្ទះយើងហ្នឹងមិនមែនកើតបុណ្យទៅកើតបាបក៏មានដែរទោះបីអ្នកដតីគេមិនមកដាក់ស្អីគឺកូនខ្លួនឯងអ្នកដាក់អាត្មាធ្លាប់ឃើញហើយអ្នកខ្លះធ្វើចែកដីនៅមុខផ្ទះក្បែរមាត់ឡូហើយដល់ពេលអ្នកស្រែយើងមិនងូតទឹកមិនងូតទឹកឡូហើយដល់ងូតទឹកហើយអាកូនប្រុសនេះលីអូទៅកូនស្រីនេះអាវតំណប់ទៅពាក់លើអាខឿនចែកដីនឹងព្រាតឃើញអាយើងអាយងពេញហ្នឹងអាហ្នឹងក៏កើតបាបកើតអកុសលអញ្ចឹងបានជាមានមនុស្សខ្លះកើតមកជាតិហ្នឹងដើរស្រាតអ្នកខ្លះកើតមកត្រូវគេកាត់ចុងចោលអ្នកខ្លះកើតមកអណ្ដាតធំជាងមាត់និយាយអត់រួចហ្នឹងអាអ្នកខ្លះកើតមកឈួតវង្វេងដោយសារអីអាអ្នកកើតមកដើរស្រាតណាអាហ្នឹងចូលចិត្តដោះលីអូដោះអាវតំណប់ដាក់លើខឿនចែកដីហើយអាណាកើតមកកើតនៅរឹសដូងនៅអង្គូតគេកាត់ណាអាហ្នឹងមកបញ្ចូលចិត្តបត់ជើងដាក់ចែកដីហើយអាណាមកគេកាត់ចុងអាហ្នឹងនោមប្រជ្រះដាក់ចែកដីហើយអាណាមកអណ្ដាតធំជាងមាត់អាហ្នឹងស្ដោះដាក់ចែកដីអឺស្ដោះទាំងមាត់ដាក់ចែកដីទេលោកនិយាយហ្នឹងអត់មានក្នុងកាពីញោមកុំទៅមើលបៃដកអាត្មានិយាយអចេះខ្លាចទៅទេអាត្មាចេះថាទៅទេបងនឹងថាឲ្យយើងដឹងថាកន្លែងហ្នឹងជាកន្លែងដែលយើងគួរគោរពនឹងពាក្យហ្នឹងមកអ្នកបកើតថាទេឲ្យយើងចេះគោរពចេះកោតចេះខ្លាចឧបមាដូចដូនតាយើងគាត់និយាយថាពេលយើងចូលវត្តត្រូវនាំនេះដោះមួកដោះស្បែកជើងអាណាពាក់មួកអាហ្នឹងមិនញោមតពេកក្បាលមិនចឹងចុះបើយើងពាក់មួកចូលវត្តមែនតពេកអត់ទេញោមតពេកអត់តពេកអត់តពេកឡៃណាមើលតពេកឡៃណាពេលពាក់ចូលអើយខៃលោជាតិក្រោយតាមពិតពាក់គ្មានតពេកទេមានតែតិចក្បាលស្រួលប៉ុន្តែហេតុអីបានគាត់និយាយចឹងព្រោះគាត់និយាយចឹងចង់ឲ្យយើងនាំគ្នាដឹងថាចូលវត្តដែលហើយទៅយើងចងចាំពាក្យហ្នឹងមួយថាអូអញចូលវត្តដូនតាយើងគេប្រាប់តែត្រូវដោះមួកអាណាអត់ដោះមួកត្រូវតពេកក្បាលអញ្ចឹងវាចេះភ្ញាក់រលឹកទៅវាដោះមួកចេញពីក្បាលហេតុអីបានគាត់ចង់ឲ្យដោះមួកដោះស្បែកជើងគាត់ចង់បញ្ជាក់ប្រាប់យើងគ្រប់គ្នាថាកន្លែងហ្នឹងជាកន្លែងដែលគេគោរពកន្លែងដែលគេបូជាកន្លែងដែលគេជ្រះថ្លាដូនតាយើងដែលមកបំពេញបុណ្យមកសន្សំបុណ្យមកគោរពបូជាទាំងប្រសង់ទាំងប្រសក់ជាពិសេសប្រសង់លោកបួសរៀបប្រតិបត្តិធម៌វិន័យនៅក្នុងវត្តជាកន្លែងដែលស្ងប់ស្ងាត់ជាកន្លែងដែលយើងគួរគោរពគួរបូជាគួរផ្ដល់តម្លៃហ្នឹងមកឧទាហរណ៍ធម្មតាឪពុកយើងយើងមិនហ៊ានប្រើពាក្យសម្ដីកាយវិការអរិយាបថណាមួយមិនសមរម្យចំពោះគាត់យ៉ាងណាចឹងទីអារាមនេះជាកន្លែងដែលយើងត្រូវតែគោរពបូជាត្រូវតែសម្អាតត្រូវតែរៀបចំខ្លួនឲ្យល្អបរិសុទ្ធពេលចូលវត្តចឹងគាត់ចង់បញ្ជាក់ថាកន្លែងហ្នឹងកន្លែងដែលយើងគួរគោរពចឹងត្រូវដោះមួកដោះឆាត់ដោះស្បែកជើងហ្នឹងបង្ហាញពីការគោរពរបស់យើងចំពោះកន្លែងដែលយើងគួរគោរពគួរបូជាចឹងបានគាត់បង្កើតពាក្យហ្នឹងមកនឹងឲ្យយើងចេះភ្ញាក់រលឹកឲ្យយើងចងចាំហ្នឹងណាណចឹងចែកដីយើងថ្ងៃហ្នឹងគេហៅថាធាតុចែកដីចែកដីដែលយើងធ្វើឡើងសម្រាប់តម្កល់ទៅនៅអដ្ឋិធាតុហើយចែកដីណាក៏ដោយមិនថាធាតុចែកដីធម្មចែកដីអតិសកចែកដីបរិភោគចែកដីទេចែកដីទាំងឡាយណាក៏ដោយក៏ជាកន្លែងដែលយើងគួរគោរពគួរបូជាហើយជាកន្លែងដែលចម្រើនបុណ្យកុសលប៉ុន្តែដើម្បីចម្រើនបុណ្យទៅបានតោះតែយើងនាំគ្នាអាសាសម្អាតបោសជូតនឹងរៀងរាល់ពេលដូចអាបច្ចៈខាងដើមហ្នឹងហើយខំប្រឹងធ្វើបន់ទុកឲ្យហើយញោមទាំងអស់គ្នាត្រូវភ្ញាក់រលឹកគ្មានអីត្រូវតោងទៅជាមួយក្រៅពីបន់ទេព្រោះមុនក្រោយយូរឆាប់វែងខ្លីគឺទៅផ្លូវមួយនឹងទាំងអស់គ្នាញោមទៅផ្លូវណាទៅផ្លូវណាទៅផ្លូវមួយនឹងទាំងអស់គ្នាមិនចឹងផ្លូវហ្នឹងគេហៅ one way អត់មាន two way ទេដោយផ្លូវយើងជិះមកនេះ two way មានទៅមានមកបាទបាទហ្នឹង one way ហ្នឹងអាមុនក្រោយយូរឆាប់គឺទៅផ្លូវហ្នឹងទាំងអស់ប៉ុន្តែដល់គោលដៅខាងមុខហ្នឹងគឺណាអត់ two way អត់ one way ទេអាហ្នឹង two way ទៅវិញអាណាតោងទៅនៅកុសលច្រើនទៅកន្លែងល្អហ៎អាណាតោងទៅនៅអកុសលច្រើនវាទៅកន្លែងអាក្រក់វាមានផ្លូវពីរពេលដែលសម្រេចទៅមុខហើយប៉ុន្តែពេលដែលផុតរលត់ទៅគឺផ្លូវតែមួយដូចគ្នាទាំងអស់ហើយអ្វីដែលមួយមួយទៀតនោះគឺពេលកើតមកទោះយើងកើតក្នុងវណ្ណៈណាក៏ដោយគឺយើងកើតមកទៅទេមែនទេញោមទាំងអស់គ្នាពេលយើងកើតមកយើងកើតទៅទេមែនទេហ្នឹងហើយពេលដែលយើងផុតរលត់ទៅវិញយើងទៅទៅទេដូចដូចដូចយើងមកដែរអត់ទេញោមដូចគ្នាអញ្ចឹង។